ូមនមស្ការថ្វាយសង្គមចំពោះប្រជុំបែនៃព្រះរតនត្រ័យដោយសេចក្តីគោរពកោតក្រែងជ្រះថ្លាសពសពការនិងសូមនមស្ការថ្វាយសង្គមព្រះអង្គគ្រូចារ្យសាវត្តប្រាសាទស្រះកណ្ដាលខ្ចាស់លោកម្ចាស់គ្រូមនីពេលមកជាសេចក្ដីនិងព្រះអង្គគ្រូសូមសម្អាតដែលបាននិមន្តគង់ជាទេពតីនៅក្នុងពិធីបើកបវេសនាការនេះទូលនមស្ការថ្វាយបង្គំនិងធ្វើសេចក្តីរាប់អានជាមួយព្រះករុណាទាំងអស់ដែលជាសមណស័ក្តិដែលបានគង់នៅក្នុងអង្គពិធីនេះទាំងមូលអាត្មាសូមចម្រើនពរចំពោះលោកផាន់វណ្ណរតព្រះរាជអាជ្ញានៃអង្គការអមសាលាដកងខេត្តសន្ទិញជ័យសូមចម្រើនពរចំពោះលោកយិនយឿនប្រធានមន្ទីរធម្មការខេត្តធម្មការនិងសាសនាខេត្តបន្ទាយមានជ័យសូមចម្រើនពរចំពោះលោកហានសេរិនអភិបាលនៃអភិបាលរងនៃគណៈអភិបាលស្រុកភ្នំព្រះហើយបងអៀតឈុនហៃអធិការរងស្រុកភ្នំព្រះនិងអស់លោកលោកស្រីអ្នកនាងកញ្ញាទាំងអស់ដែលបានចូលរួមនៅក្នុងអង្គពិធីនេះទាំងមូលសូមចម្រើនពរចំពោះពុទ្ធបរិស័ទទាំងទីជាទីឆ្ងាយហើយនិងលោកសមត្ថកិច្ចកងប្រដាប់អាវុធមានបងប៉ូលីសនិងបងប្រអឹមផងដែរនៅក្នុងគណៈពេលនេះខ្ញុំប្រកាសអាត្មាមានឱកាសចូលរួមដើម្បីស្វាគមន៍ចំពោះគណៈធិបតីហើយនឹងមានការរៀបរាប់របាយការណ៍ផ្ទាល់មាត់ដោយសារមិនបានត្រៀមជាលក្ខណៈសរសេរអីទេគណៈបានជួបជុំគ្នាទៅថ្មខ្ញុំប្រកាសណាគណៈរៀបរាប់ថាក្នុងការសិក្សានៃវត្តប្រាសាទស្រះកណ្ដាលរបស់យើងនេះគឺយើងបានចាប់ផ្ដើមរយៈពេល4ឆ្នាំកន្លងទៅហើយហើយឆ្នាំនេះជាឆ្នាំទី5ហើយយើងចាប់ផ្ដើមថ្ងៃនេះហើយកន្លងមកនេះឆ្នាំដំបូងបងអស់គឺយើងបានមានប្រសង់ចំនួនតិចទេដោយសារយើងបើកតែមួយថ្នាក់គណៈក៏ប៉ុន្តែបន្តមកទៀតគឺយើងបានបន្ថែមបើបន្ថែមថ្នាក់ហើយខ្ញុំប្រកាសណាសូមជម្រាបនិងប្រគេនដល់ប្រកាសណាគ្រប់ព្រះអង្គនិងពុទ្ធបរិស័ទដែលបានចូលរួមឯបានជ្រាបថាតែក្នុងដំណាក់កាលមួយទៅដំណាក់កាលមួយកំណើនប្រសង់គឺកើតច្រើនទៅច្រើនដំបូងដែលយើងចាប់ផ្ដើមបើកសាលាគឺប្រសង់មានត្រឹមតែ30អង្គទេពីមុនហ្នឹងមានតិចក៏មានត្រឹម10អង្គប៉ុណ្ណោះកាលដែលបងផាន់វណ្ណរតព្រះរាជអាជ្ញាមកកាលឆ្នាំដែលមិនទាន់បានបើកសាលាគឺចំនួនប្រសង់នៅតិចប៉ុន្តែចាប់ពីឆ្នាំដែលបើកសាលាមកនោះគឺប្រសង់យើងឆ្នាំដំបូងដែលបង្កើតឲ្យមានជាសាលារៀននោះគឺមានប្រសង់30អង្គហ្នឹងហើយបន្តមកទៀត40អង្គបន្តមកទៀត60អង្គបន្តមកទៀត75អង្គឆ្នាំកន្លងទៅនេះហើយរហូតមកដល់ឆ្នាំនេះជាឆ្នាំសិក្សាថ្មី2016 2017ហ្នឹងគឺចំនួនប្រសង់យើងកើនរហូតដល់105អង្គ
105អង្គនេះជាតំនឹងយ៉ាងធ្ងន់សម្រាប់ថ្នាក់ដឹកនាំវត្តមានខ្ញុំប្រកាសដែរជាគណៈសង្ឃាធិការនិងបងគ្រូចារតការហើយនឹងថ្នាក់ដឹកនាំមានញោមមេឆាគណៈកម្មការគោហៅតាមលំដាប់ថ្នាក់ចឹងនេះជារបាយការណ៍មួយដែលខ្ញុំប្រកាសអាត្មាគួរតែនិយាយព្រោះថ្ងៃនេះជាថ្ងៃប្រកបដោយណាខត្តឬបំផុតដែលមានវត្តមានរបស់ញោមយានជឿនខាងមន្ទីរធម្មការនិងសាសនាខេត្តមន្ទីរមានជ័យរបស់យើងពីព្រោះ4ឆ្នាំកន្លងទៅនោះមិនដែលបានជើញកាត់ចូលរួមក្នុងពិធីនេះទេប៉ុន្តែថ្ងៃនេះដោយនៅឃើញថាឆ្នាំដែលយើងបើកពេញលេញទៅពេញលេញមានន័យថាឆ្នាំមុនយើងបើកតែ2ឆ្នាំទេឆ្នាំទី1ឆ្នាំទី2ប៉ុន្តែឆ្នាំនេះយើងបើក3ឆ្នាំគឺបឋមសិក្សាផ្នែកពុទ្ធកានេះគឺថាយើងបើកទាំងអស់ទី1ទី2ទី3ហើយផ្នែកខាងសមវិន័យនោះក៏យើងបើកទៀតមានត្រីមានតោមានឯងគឺមានគ្រូសម្រាប់បង្រៀនគ្រប់ផ្នែកទាំងអស់អញ្ចឹងបានអាត្មាចង់ជម្រាបដែរថាតាមផ្នែកការរៀបចំខាងមន្ទីរគឺថាកន្លងទៅយើងវត្តតែមិនបានបើកគ្រប់គឺជាកម្រងកម្រងសាលាពុទ្ធិកប្រធមសិក្សាត្រូវគ្រប់គ្រងដោយសាលាអនុពន្ធក៏ប៉ុន្តែដីឡៃឆ្នាំនេះគឺយើងបានទាំង3គឺមានន័យថាគ្រប់ទាំងអស់អញ្ចឹងអាត្មាចង់ស្នើដែរថាតើគូមានប្រធានអនុប្រធានតាមរចនាសម្ព័ន្ធបែបមន្ទីរដែរឬក៏អត់នេះគឺចំណុចដែលអាត្មាចង់ជម្រាបទៅខាងទីធម្មការនិងសាសនាខេត្តកោះនេះចំណុចមួយដែលខ្ញុំប្រកាន់អាត្មាហើយខ្ញុំប្រកាន់អាត្មាក្នុងនាមថ្នាក់ដឹកនាំកំពូលក្នុងវត្តនេះមានចិត្តត្រេកអរប៉ុនពេកទៅមានចិត្តត្រេកអរប៉ុនពេកអញ្ចឹងបានពេលនេះខ្ញុំប្រកាសអាត្មាចង់និយាយពីការបន្តវេននៅក្នុងពុទ្ធសាសនានេះគឺយើងសិក្សាប្រវត្តិពុទ្ធសាសនាបែបប្រវត្តិសាស្ត្រពេលដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់ដឹងដំបូងបន្ទាប់ពីវសាដំបូងនៅនាព្រៃអិសិបតនមិគតិយវ័នបន្ទាប់ពីចេញវសាទៅគឺបានព្រះរហន្តចំនួន60អង្គពេលនោះគឺព្រះអង្គទ្រង់បានបញ្ជូននៅសាសនទូតទៅផ្សព្វផ្សាយព្រះពុទ្ធសាសនានៅតំបន់ដីឡៃដីឡៃពីគ្នាថែមទាំងព្រះអង្គទ្រង់បានប្រាប់ទៅទៀតថាគង់ទៅផ្លូវតែមួយជាមួយគ្នាគឺព្រះអង្គឲ្យបែកគ្នាដើម្បីផ្សព្វផ្សាយព្រះពុទ្ធសាសនារហូតដល់ពុទ្ធសាសនាបានផ្សព្វផ្សាយក្នុងរយៈពេល45ព្រះវស្សាដោយព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់បានត្រាស់ដឹងក្នុងរយៈពេល45ព្រះវស្សានេះគឺព្រះអង្គបានផ្សព្វផ្សាយធ្វើឲ្យភិក្ខុធ្វើឲ្យសាមណេរធ្វើឲ្យបាសកបាសិកានឹងយល់ជ្រុតជ្រាបនៅក្នុងសាសនាព្រះវិចារិយាក្នុងមេគីក្នុងផ្លូវប្រព្រឹត្តប្រតិបត្តិដើម្បីរួចផុតចាកហើយបន្ទាប់ពីព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់បរិនិព្វានមិនយូរប្រាប់តែមានបញ្ហាកើតឡើងក្នុងព្រះសាសនាដែលមានមតិភិក្ខុអង្គខ្លះលោកថាអូស្រួលហើយយើងបានព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់បរិនិព្វានទៅគ្មានអ្នកណាគេមកថាយើងអីទេអញ្ចឹងយើងអើងហើយហ่ะឬដល់ព្រះថេរៈមានព្រះមហាកស្សបៈនឹងលោកគិតបារម្ភថាបើមានការយល់ឃើញរបស់ភិក្ខុយ៉ាងដូច្នេះព្រះពុទ្ធសាសនានឹងវិនាសអញ្ចឹងបានភិក្ខុដែលលោកបាន
យល់ផ្នែកនេះលោកក៏បានប្រជុំគ្នាមានលោកមហាលោកម្ចាស់មហាកាសបៈជាប្រធមប្រធាននឹងក៏បង្កើតជាបឋមសង្គយលីណានៅក្រុងរាជក្រឹត្យសត្តបណ្ណគូហានៅរាជភ្នំវេជរៈអាត្មាទៅដល់ផ្ដាល់ឃើញផ្ដាល់ឯកន្លែងនេះគឺជាគូហាមួយដែលវិធិរៈលោកបាននាំគ្នាលើកឡើងនៅធម៌វិន័យឲ្យមកជាគោលការណ៍ដ៏បរិសុទ្ធតាមអ្វីដែលព្រះពុទ្ធព្រះអង្គទ្រង់បញ្ញត្តិនិងពុទ្ធានុញ្ញាតហើយក្រោយមកទៀតក៏មានទុតិយសង្គីយាបានប្រជុំជាលើកទី2ហើយក្រោយមកទៀតនៅបាតលីបុត្រដែលក្នុងរជ្ជកាលនៃព្រះបាទធម្មវិសោកនោះដែលក្នុងនោះព្រះថេរៈធំធំមានលោកម្ចាស់មហាមុគលីបុត្រថេរៈនោះបានប្រជុំគ្នាលើកឡើងនៅធម៌វិន័យសាស្ត្រថ្មីនឹងពេលនោះហៅថាតតិយសង្គីយាហើយក្រោយមកទៀតបានធ្វើនៅចតុថាសង្គីយានីនៅប្រទេសស្រីលង្កាហើយរយៈពេលទី1ដល់ទី4នេះធម៌វិន័យទាំង84000បឋមខណ្ឌហ្នឹងគឺត្រូវបានលោកអ្នកពូនឹងលោកចាំរត់មកតាមភាសាបាលីហៅថាមុខបាគឺថាចាំទាំងអស់កាន់ទាំងអស់អីឥឡូវយើងមិនបាច់មានដល់ចាំតើអានបីដកឲ្យចប់ទាំង110ក្បាលហ្នឹងសឹងកម្ររោបានណាអញ្ចឹងបានខ្ញុំប្រកាសអាត្មានឹងឃើញតែពេលនោះគឺលោកអ្នកពុទ្ធចំណន់នោះខំប្រឹងប្រែងត្រួតត្រងដោយមានការគិតបារម្ភថាតទៅទៀតមនុស្សនឹងបាត់បង់ការចងចាំមិនសូវមានការចងចាំទេអញ្ចឹងអ្នកប្រាជ្ញចំណន់នោះលោកគិតថាបើអញ្ចឹងមានតែនាំគ្នាជួបជុំសរសេរនៅការចងចាំតមិននឹងដាក់ក្នុងស្លឹករឹតនៅប្រទេសស្រីលង្កានឹងឯងរួចបានមានក្រោយក្រោយមកទៀតក៏បានធ្វើជាសភៅរហូតមានជាឯកសារដល់សពថ្ងៃនេះជាចំណុចដែលខ្ញុំប្រកាសដែរចង់និយាយថាអ្នកបន្តវេននេះគឺមានលំអានតាំងតែពីព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់គង់ពធរមាននៅម្ល៉េះមានចាំបានទេពេលដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់ដឹងហើយថ្មីថ្មីមានមកអរតនីឲ្យព្រះអង្គព្រះទេពិនប៉ុន្តែពេលនោះព្រះសម្មាសម្ពុទ្ធបាននិយាយចំពោះមុខមេថាចាំពេលណាដែលតថាគតបង្រៀនឲ្យសាវកតថាគតចេះដឹងសិនខណៈនេះសាវករបស់តថាគតទាំងភិក្ខុទាំងសាមណេរបានសោបានសិកាអត់ទាន់បានចេះដឹងធម៌អវិន័យទេនេះរហូតដល់ព្រះអង្គបានត្រាស់ដឹង45ព្រះវស្សាមានទៅម្ដងទៀតថាព្រះអង្គមានចាំទេពីមុនសន្យាជាមួយខ្ញុំព្រះអង្គថាលក្ខិតណាដែលពុទ្ធបរិស័ទចេះដឹងធម៌អាគ្រប់គ្រាន់ព្រះអង្គនឹងប្រទានពេលឥឡូវខ្ញុំប្រកាសថាសូមអរតនីឲ្យព្រះអង្គប្រទានពេលអញ្ចឹងបាននៅថ្ងៃ15កើតខែមេព្រះអង្គដាក់បញ្ជនមេយុសង្ខាចំពោះមុខមេថាអំណឹកតទៅនៅតែ3ខែទៀតទេតថាគតនឹងប្រទានពេលដូច្នេះអ្វីដែលខ្ញុំប្រកាសណាលើកឡើងមកនេះគឺចង់និយាយពីការបន្តវេនទាំងខ្ញុំប្រកាសណាទាំងប្រគ្រូចារតការនិងថ្នាក់ដឹកនាំគ្រប់អង្គគឺមិនប្រកាសថារស់បានយូរទេគឺនៅក្នុងការមិនទៀនទាំងអស់អាចថាសឹកអាចថាសុគតឬក៏សឹកទៅងប់និយាយអស់ចឹងទៅណាក៏ប៉ុន្តែយើងទាំងអស់គ្នាណាដែលយើងនាំគ្នាប្រកាសជាសាលារៀននាំគ្នាបដោះបដាទាំងអស់នេះគឺដើម្បីឲ្យប្រកាសណាគ្រប់ព្រះអង្គទី1ជួយខ្លួនឯងទី2ជួយសង្គមជួយសាសនាហើយបន្តវេនទៅអ្នកចំណិនក្រោយតទៅ
ចឹងបានចាក់ពុវិស័យរបស់យើងពីមួយឆ្នាំទៅមួយឆ្នាំគឺយើងមានតែកើនមានតែកើនអត់មានថយឬកំណើនប្រសង់មានតែកើនចឹងបានទៅមុខទៀតស្មើសូមជម្រាបជូនប្រធានមន្ត្រីដដែលថាយើងនឹងមានគម្រោងបើកសាខាអនុវិទ្យាល័យផ្នែកពុទ្ធិកសិក្សាដោយសារកំណើនប្រសង់យើងច្រើនចឹងស្រុកបណិតព្រះដែលរៀនថ្នាក់ទី3ទាំងអស់ត្រូវឡើងអនុវិទ្យាល័យគឺមករៀននៅទីនេះអានឹងអនាគតដែលជាចាក់គោវិស័យមិនចង់ឲ្យលោករៀនចប់ថ្នាក់ទី3ហើយទៅបន្តនៅឯទីក្រុងនោះគឺជួបនៅបញ្ហាលំបាកច្រើនណាតែយើងឃើញពីបញ្ហាអញ្ចឹងចង់ឲ្យអនុវិទ្យាល័យទាំង3នោះគឺនៅទីនេះទៀតអានឹងតទៅមុខទៀតគឺយើងនឹងមានការគិតគូរពីបញ្ហានេះហើយមិនតែគិតនៅក្នុងវត្តរបស់យើងទេយើងគិតសំបីការអប់រំនេះក្នុងរឿងបន្តវេននឹងដដែលខ្ញុំប្រកាសអាត្មានឹងបានគិតរហូតដល់ចង់ឲ្យប្រកាសណាមួយចំនួនឲ្យលោកបន្តទៅរៀននៅប្រទេសភូមាហើយយើងនឹងគិតនៅឆ្នាំក្រោយនេះនឹងបញ្ជូនទៅភូមា2អង្គទៀតហើយឆ្នាំនេះយើងបានរៀបចំឯកសាររួចរាល់ហើយនឹងបញ្ជូនទៅប្រទេសថៃនៅសល់តែមួយខែទៀតនឹងបញ្ជូនទៅហើយកន្លងទៅនោះយើងបានបញ្ជូនទៅប្រទេសស្រីលង្កា2អង្គតែអកុសលលោកម្អងលោកអភិធនក៏ត្រឡប់មកវិញហើយម្អងទៀតនោះក៏នឹងត្រូវចប់បញ្ញាបត្រឆ្នាំនេះហើយបន្តទៅអនុបណ្ឌិតតទៅទៀតនេះគឺជាចក្ខុវិស័យសម្រាប់វត្តយើងហេតុអីបានខ្ញុំប្រកាសណាគិតទាំងនៅខាងក្នុងទាំងនៅខាងក្រៅពីព្រោះដើម្បីលោកបានទទួលបទពិសោធន៍ពីប្រទេសគេខ្លះមកហើយមកជំរុញឲ្យនៅក្នុងប្រទេសរបស់យើងចរន្តនៃការសិក្សារបស់យើងនឹងគឺដើរបានល្អនេះជាចំណុចមួយចំណុចចុងក្រោយខ្ញុំប្រកាសអាត្មាគ្រាន់តែរំលឹកដាស់តឿនថាពេលដែលសង្គមមានការរីកចម្រើនដោយបច្ចេកវិទ្យាសិលធម៌សង្គមក៏ប្រឈមនឹងការផ្លេចចោលជាស្ដាយសូមលើកឧទាហរណ៍នៅខេត្តកំពង់ស្ពឺថ្ងៃមុននេះគណៈសង្ឃខេត្តជាមេគុនខេត្តទៅទៀតបើយើងគិតពីឋានានុក្រមវាស្មើនឹងជាវាយខេត្តលោកឡើងជ្រៀងលើឆាយ៉ាងសង្ហាថាលោកទៅកាច់ការក្នុងសួនអីណាតបគ្រប់4 5បាត់ទៅលផ្អើផ្អើដូច្នេះយើងគិតថាក្នុងករណីនេះបើកើតរយៈពេល20 30ឆ្នាំមុនណារឿងនេះណាអត់មានណាគេចាប់អារម្មណ៍ទេមិនស្រួលនឹងអ្នកស្រុកអ្នកភូមិហ្នឹងដល់វារំពេញណាពេញណីដូចករណីដែលកើតឡើងអញ្ចឹងអ្នកស្រុកនិយាយជីតាជីនំនេះរំឲ្យពេញតែកន្លែងលោកជ្រៀងហ្នឹងឯងចាំមានឯងលោកជ្រៀងព្រោះដែរតាហើយលោកបានទាំងហាមថាកុំថតណាកុំថតបើថតឯងកុំបោះ Facebook ទៅខត់មិនបានអញ្ចឹងបានអាត្មាខ្ញុំប្រកាសដែរចង់និយាយថាពេលដែលសង្គមមានការរីកចម្រើនផ្នែកខាងបច្ចេកវិទ្យាសិលធម៌សង្គមក៏ត្រូវប្រឈមនឹងការផ្លេចចោលដូច្នេះជាមតិជាយោបល់ជាការរំលឹកដាស់តឿនសូមប្រកាសអាគ្រប់ព្រះអង្គឆ្នាំទី1តាមលក្ខណ្ឌវត្តបានចែកនោះគឺមិនអនុញ្ញាតឲ្យប្រើទូរស័ព្ទទេគុំអន្តតិគុំខឹងថាហេតុអីក៏ថ្នាក់ដឹកនាំវត្តដាក់ច្បាប់មកតាំងម្ល៉េះតាមពិតគឺដើម្បីឲ្យប្រកាសអាគ្រប់ព្រះអង្គនោះមានការប្រឹងប្រែងសិក្សារៀនសូត្រអញ្ចឹងបានខ្ញុំប្រកាសថាតែងតែប្រាប់ថាធម្មតាជីវិតអ្នករៀនគឺមិនសាបសូន្យទេ
គឺមានភាពជោគជ័យជានិច្ចទូយ៉ាងដោយបងឋានបានរដ្ឋប្រតិអញ្ញានៃអាយុខាអង្គសាលាតពងក៏ជោគជ័យជីវិតបាត់ថាអត់មានសោកប៉ាន់អត់មានពុកអាលួយអីឡើយគឺដោយចំណេះដឹងពិតប្រាកដរបស់គាត់ឡើងមកយើងឃើញវ័យក្មេង30ឆ្នាំខុសប៉ុន្តែគាត់មានមុខនេតិយ៉ាងល្អហើយអាចជួយដល់សង្គមគំនិតនៃការជួយទឹកចិត្តរបស់រដ្ឋរបស់គាត់មិនមែនទៅតែឥឡូវនេះទេតាមដែលដឹងមកនោះគឺគាត់ជួយតាំងតែពីគាត់នៅរៀនមហាវិទ្យាល័យម្ល៉េះហើយគាត់ជួយនិស្សិតហើយគាត់ខ្លាយទៅជាប្រធាននិស្សិតនៅរយៈពេលដែលគាត់កំពុងសិក្សារៀនសូត្រគាត់មានអង្គការជួយដល់សង្គមកោហែរហូតដល់បច្ចុប្បន្នភាពនេះអញ្ចឹងបានប្រកាសណាត្រូវដឹងថាបើសិនជាយើងអត់ជួយខ្លួនឯងទេទេវតាមិនអាចជួយយើងបានទេគ្មានអ្នកណាជួយយើងក្រៅពីយើងនឹងជួយខ្លួនឯងទេ No one help you if you don't help yourself គឺអត់មានអ្នកណាជួយអ្នកទេប្រសិនបើអ្នកអត់ជួយខ្លួនរបស់អ្នកតើបាននេះកាលណាគ្រប់អង្គណាដូច្នេះសង្ឃឹមញញឹមទុកថាប្រកាសណានឹងមានការអនុវត្តមានការប្រព្រឹត្តតាមគោលការណ៍របស់វត្តដូច្នេះអិសាពេលថ្មីផងខ្ញុំប្រកាសណាសូមចូលរួមជាមតិយោបល់ប៉ុណ្ណេះហើយសូមជាចុងក្រោយនេះសូមប្រកេតពោដល់បងប្អូនចាត់ការថ្នាក់ដឹកនាំហើយនឹងកាណាសំណាក់សិស្សគ្រប់អង្គទាំងអស់ហើយសូមជូនពរចំពោះបងប្រតិអញ្ញានៃអធិការអង្គសាលាតពងលោកខាន់វ៉ាន់រ៉ាត់ហើយសូមប្រធានមន្ទីរធម្មការសាសនាខេត្តលោកយិនយឿនហើយនឹងសហការីទាំងអស់ដែលបានចូលរួមនៅក្នុងអង្គពិធីសូមបានជួបប្រទេសតែនឹងពុទ្ធពោពុនប្រការគឺអាយុវណ្ណៈសុខៈកិលៈកំបីអខានាបជាធម្មសូមក្រាបថ្វាយបង្គំព្រះធម្មយាលង្ការោចន្ទសុជុនសូមក្រាបថ្វាយបង្គំចៅអធិការជឿនសុជាតិសូមក្រាបថ្វាយបង្គំព្រះធរណរិរៈគ្រប់ព្រះអង្គសូមអង្គរូបលោកប្រធានទីលោកអបារងនៃគណៈអបាស្រុកពនិតព្រះលោកអធិការរងអស់លោកស្រីបងប្អូនលោកតាលោកយាយក្នុងវត្តស្រះកណ្ដាលហើយវត្តចាស់នេះទាំងអស់ថ្ងៃនេះខ្ញុំកណាខ្ញុំបាទមានសេចក្តីសោមនស្សរីករាយណាស់ដែលបានចូលរួមជាគណៈអធិបតីក្នុងថ្ងៃបើកបវិសនកាលឆ្នាំ2016-2017នេះថ្ងៃនេះកាពិតខ្ញុំកណាខ្ញុំមិនចង់លើកពីបញ្ហាផ្សេងក្រៅពីការអប់រំទេពិសេសការលើកឡើងរបស់លោកប្រធានទីនឹងគឺថាបានបញ្ជាក់ច្រើនចំណុចដែលអាចជាថាជាគំនិតជាយោបល់ដែលឲ្យសមណសិទ្ធទាំងអស់គោរពតាមទាំងវិន័យទាំងអីទាំងអស់ហ្នឹងហើយជាពិសេសទៀតក៏លើកបញ្ជាក់ពីការរៀបចំហេដ្ឋារចនាសម្ព័ន្ធក្នុងវត្តធ្វើយ៉ាងណាដើម្បីឲ្យផ្លាស់ជីវិតគំរូមាន3ចំណុចរបស់លោកហ្នឹងណាហើយបើតាមការលើកឡើង3ចំណុចនេះគឺខ្ញុំមើលទៅចក្ខុវិស័យរបស់ព្រះអង្គចាំសុជននេះគឺថាមានយូរមកហើយតាំងពីខ្ញុំមកកាន់ទឹកដីខេត្តទីបញ្ជ័យជាពិសេសនៅវត្តចាស់នេះគឺមានគម្រោងរួចប៉ុន្តែការធ្វើទាមទារឲ្យមានពេលវេលាមួយគ្រប់គ្រាន់ដូចជាការរៀបចំផ្លង់គោលក្នុងការសាងសង់ពហិសាលាបាលីកុដឬក៏សួន
ដើមឈើអីនេះគេថាទៀមទាពេលវេលាដូច្នេះបន្តិចទៀតយើងនឹងឃើញលទ្ធផលផ្លែផ្កានេះហើយសង្ឃឹមថាវត្តស្រះកណ្ដាលហើយវត្តខ្ចាស់នេះនឹងក្លាយជាវត្តគំរូមួយនៅក្នុងមិនត្រឹមតែក្នុងទឹកដីខេត្តបន្ទាយមានជ័យនេះទេនឹងក្លាយជាវត្តគំរូមួយនៅទូទាំងប្រទេសតែម្ដងបាទសង្ឃឹមថាអញ្ចឹងបងប្អូនគ្នាអញ្ចឹងបាទជិតខ្ញុំសូមអង្គុយចុះខ្លាចយូរកាពិតកណាខ្ញុំកណ្ដាលខ្ញុំចង់លើកពីដោយសារថ្ងៃនេះជាថ្ងៃបើកបវិសនាកាខ្ញុំកណ្ដាលខ្ញុំចង់លើកពីការសិក្សាការសិក្សាផ្ទាល់ខ្លួនរបស់ខ្ញុំកណ្ដាលខ្ញុំដែលដូចព្រះអង្គមានសម្ពាធការមិនអញ្ចឹងហូតមកដល់ថ្ងៃនេះគឺដោយសារការសិក្សាអប់រំពួកខ្ញុំកណ្ដាលខ្ញុំមិនមែនទៅធ្វើការឬក៏ប្រឡងបានជាប់ជាចក្រមព្រះញ្ញានេះទៅសោកលុយគេឬក៏ឲ្យលុយគេអ្នកណាម្នាក់ឬក៏សុំការអន្តរាគមពីអ្នកតូចអ្នកធំណាឲ្យបានតម្លៃនេះទេគឺខ្ញុំកាលណាខ្ញុំគឺបានប្រឹងប្រែងនៅខ្លួនឯងដូច្នេះខ្ញុំក៏សូមជម្រាបប្រវត្តិសង្ខេបរបស់ខ្ញុំកាលណាខ្ញុំបាទហ្នឹងបន្តិចសង្ខេបតែប្រហែលជាមិនសង្ខេបដែរទេព្រោះច្រើនដែរប្រវត្តិការពិតនិគុណទៅវត្តមហាមន្ត្រីតាមពិតវត្តមហាមន្ត្រីនេះគឺជាសាលាធម្មសិក្សាដែលកណាបានរៀនពីថ្នាក់ទី1ដល់ថ្នាក់ទី5ថ្នាក់ទី1ដល់ទី5កណាដើរមើលគិតពីទី1ទី5កណាដើរទៅរៀនកង់បុកប្រហែលជា2ទៅ3ដងបាក់ជើងដើរទៅរៀនហើយបាក់ជើងទៀតនោះគឺថាចៃដន្យគឺការកើតអត់ស្វាយទៀតហើយកាលហ្នឹងខ្ញុំកណាចាំច្បាស់ពីបាក់ជើងគ្រូខ្មែរយើងគ្រូឡៃសុងគាត់ឈ្មោះឡៃសុងចាស់គាត់រុំព្រួលរុំអីអញ្ចឹងទៅគាត់ថាអត់ឲ្យត្រូវទឹកទេហើយអុចស្វាយគឺត្រូវតែងូតទឹកអញ្ចឹងកណាចាំតែលើកជើងមិនហៀងងូតដល់ងូតអត់គ្រប់គ្រាន់មុខកណានៅមានស្នាមអុចស្វាយឡើយហើយបាត់សម្រស់របស់កណាមួយថ្ងៃដែរនឹងប្រវត្តិកាលពីនៅតូចឯដើរទៅរៀនកាលហ្នឹងអត់គ្រប់ច្បាប់ចរាចរណ៍បានគេបុកសិស្សសាលាគូលគុំកណាដើរមិនមែនដើរស្ដាំដៃកណាទៅដើរខាងឆ្វេងដៃដល់កង់វាមករត់ឆ្វេងរត់ស្ដាំគេបុកពឹបបាក់ជើងហើយនៅទូចកង់បុកសោះបាក់ជើងដែរឆ្អឹងអត់រឹងមាំអញ្ចឹងកណាពីរៀនហ្នឹងគឺនិយាយឲ្យស្មោះត្រង់ទៅកណារៀនដែរប្រកែគេទេប្រវត្តិកណាគឺថាមកជួបជាងទៅពុះដើរលេងច្រើនមកផ្ទះអត់ដែររៀនទៀតអត់ដែររៀនទេមិនសូវរៀនទេគឺដើរចប់តែមិនដែរគិតសាលាគាត់ថាមិនដែរគិតសាលាមកដល់ផ្ទះអត់ដែររៀនទេគឺថាកណាដើរលេងបោះកំពុងបាញ់ឃ្លីបាញ់ធុយគឺថាជំនាញកណាអញ្ចឹងបងហែលទឹកស្រះងូតទឹកតាមផ្លូវដែលលិចហ្នឹងគឺថានៅក្នុងពេញកាមុតទឹកលិចផ្លូវរៀងកោបតិចទៅភ្លៀងមកទឹកលិចអូសុបាយណាស់ហើយរៀនគេកណាគឺថាចប់ហ្មងអត់ដែរមើលទេព្រោះនៅផ្ទះតែប្រឡងចេះជាប់ទៅមកជាប់គេនឹងប៊ីជាប់ហ្នឹងដល់ពេលដល់ថ្នាក់បាក់ដុះប៊ីធ្លាក់វិញអេមិនប៊ីធ្លាក់ប៊ីជាប់ប៊ីជាប់វិញបានតែកណាធ្លាក់បាក់ដុះកណាពេលចប់ពីសាលាវត្តហាមត្រីទៅកណាចូលសាលាទួលស្វាយព្រៃអនុជាឡៃតើវិជាឡៃគឺជាឡៃគូតំពង
្លប់វត្តទៀតណារៀងរៀងអញ្ចឹងទៅគេបូជាអីអញ្ចឹងទៅរត់ចេញពីក្នុងថ្នាក់ទៅផ្សែងគួចចុះគួចឡើងចូលក្នុងថ្នាក់រត់ពេញនឹងអញ្ចឹងកណារៀនសាលាវត្តទៀតអញ្ចឹងដូចថាមាននិស្ស័យតាំងពីក្មេងជាមួយវត្តហ្នឹងមកចូលដល់សាលាវត្តដល់អញ្ចឹងពេលដែលសម្រាប់គ្មានអីស្រួលជាងទីវត្តអារាមទេគឺថាត្រជាក់ចូលទៅអង្គុយពហិយអញ្ចឹងទៅមានដើមពូមានអីទៅដើមពូធម្មតានៅព្រះមហាត្រីតែគុណនៅមុខពហិយហ្នឹងដើមពូធំកណ្ដាលទៅអង្គុយលេងទៅហ្នឹងទៅអញ្ចឹងកន្លែងវត្តអារាមនេះគឺថាកន្លែងកណ្ដាលសម្រាប់តែដោយសារកណ្ដាលមិនប្រឹងរៀនការចំនួនហ្នឹងគឺថាគុកម្ដាយវត្តរៀងធូរធារបន្តិចដែរដល់អញ្ចឹងទៅដោយថាភ្លើតភ្លើនមិនភ្លើតភ្លើននេះដើរទៅធ្វើអីគេនេះគឺថាមិនសូវរៀនទៅតែសាលាអត់សូវរៀនអញ្ចឹងពួកម៉ាក់បនភឿនច្រើទៅលេងនេះលេងនោះអញ្ចឹងទៅបៀកណាស្អីក៏ចេះដែរតែគុណគ្រប់ប្រភេទទៀងលេងស្អីចេះទាំងអស់ហើយមុខផ្ទះកណាអាប៉ោខ្លាខ្លួកមានមកចប់ចឹងកណាស្អីក៏ចេះដែរទីគុណរឿងលបែងមួយកុំសួរកណាបែងគឺថាមកកំភ្លែរហូតដល់កណាធ្លាក់បាក់ដុកអូអានឹងម៉ែឪគាត់មិនដែរដឹងព្រោះយើងគាត់ជាប់ប្រវល់ធ្វើការរោស៊ីពេលដែលយើងដើរលីគាត់មានដឹងណាដល់ធ្លាក់បាក់ដុកមកលុតកណាដល់កម៉ែវិញឪវិញក៏ថានិយាយថាពូចអញអត់មានណារៀនខ្សោយដល់ប៉ុណ្្នឹងទេសពូចវាយតែពូចអីកណាឈឺចាប់ឈឺចាប់នឹងមិនដឹងធ្វើម៉េចទេមានតែប្រឹងរៀនកណាចាប់ដើមលះបង់មិត្តភ័ក្តិដើរលេងញាតិមិត្តអីគឺថាមិនមែនលះបង់ផ្ដាច់ឈប់រាប់អាននេះគឺថាអាទៅប្រឹងរៀនសិនកណានៅតែមានបាក់ដុកពួកម៉ាក់ដែលធ្លាប់ដើរលេងជាមួយគ្នាពីក្មេងអញ្ចឹងប៉ុន្តែនៅពេលនោះគឺកណាផ្អាកហ្មងដឹងខ្លួនខុសថាមិនគួរប្រឹងដើរលេងជាប្រឹងរៀននេះដូច្នេះខ្ញុំកណាខ្ញុំប្រឹងរៀនហើយពេលដែលប្រឹងរៀនហ្នឹងគឺថាគ្រូទាំងអស់គ្រប់មុខវិជ្ជាមកកណាប្រឹងរហូតតទៅដល់កណាហ្នឹងជាប់បាក់ដុកទីមួយជាប់បាក់ដុកហើយកណាចាប់ដើមប្រឹងរហូតនិយាយរួមទៅតាំងពីឆ្នាំ95ពេលដែលកណាធ្លាក់បាក់ដុកហ្នឹងកណាប្រឹងរហូតមកដល់សប្តាហ៍ថ្ងៃប្រឹងនឹងប្រឹងលែងឈប់ឲ្យពូដឹងថាជំនាញតែចំណេះវិជ្ជាទេដែលជួយយើងបានពេលដែលយើងអត់ចេះគឺថាពិបាកមែនតើចូលជួបគេកណាពួកម៉ាក់កណាលេងកណារៀនអត់ប្រកែសោះគេទៅដាក់ថ្នាក់ពិសេសពួកក្នុងកណាអត់ប្រកែតែបើប្រៀបនៅក្នុងថ្នាក់កណាជាប់លេខ3គេថាខ្សោយក្នុងចំណោមអ្នកខ្លាំងក្នុងចំណោមអ្នកខ្សោយដល់ពេលហ្នឹងគេស្មានយើងខ្លាំងមែនតើដាក់ក្នុងសើប្រកែមកថ្នាក់បាទថ្នាក់ពួករាប់ពីក្រុមកណាក្រុមគេហ៎ចឹងរឿងអីប្រឡងទៅជាប់កើតបើកាលនឹងគេតឹងរឹងកណាជំនាញបើកប្រយងដែរតែបើកនៅតែមិនជាប់ជំនាញលាក់អូអត់មានដល់កណាទេលាក់កន្លែងណាក៏បានដែរកន្លែងណាគេមិនឆៃកណាលាក់កន្លែងហ្នឹងហើយបើបើកវិញមានអ្នកណាបើកឈ្នះកណាទេគេថាអត់ឲ្យកណាគឺថាគេចាប់បានមកក៏តែប្រយងវាអត់មានប្រយងអត់មានធ្លាក់ធ្លាក់ចឹងកណាពេលនោះប្រឹងកណាកណិតវិជារូបវិជាទាំងអស់កណាធ្វើបានទាំងអស់ធ្វើបានទាំងអស់ហើយក្នុងពេលបាក់ដុកជាមួយគ្នាហ្នឹងនៅពេលដែលកណាដឹងខ្លួនកណាទាញពួកម៉ាក់កណាដែលខ្សោយខ្សោយហ្នឹងមកបរៀននៅផ្ទះខ្លួនឯងទៀតដែលខ្លួនឯងមិនទាន់ជាប់បាក់ដុកហ្នឹងថ្នាក់បាក់ដុកជាមួយគ្នាមករៀនជាមួយគ្នាហ្មងមករៀន
បរិញ្ញរូបវិជ្ជាគេកណិតគេគីមីគេជីវៈវិជ្ជាកណាបរិញ្ញខ្លួនឯងហើយដល់ជិះជាប់បាក់ទុកទាំងអស់គ្នាទៅជាប់ជាប់ទាំងអស់គ្នាហើយដល់អញ្ចឹងចាប់ដើមប្រឡងមហាវិទ្យាល័យប្រឡងមហាវិទ្យាល័យ2000អ្នកអីគេយក120អ្នក3000អ្នកអីយក100ជាងអ្នកអញ្ចឹងកណានៅពេលហ្នឹងអត់ទាន់ជាប់មហាវិទ្យាល័យល្អល្អដែលកណាចង់បានទៀតធ្លាក់ទៀតធ្លាក់មហាវិទ្យាល័យទៀតអញ្ចឹងបានជាប់ច្បាប់ដែរតែច្បាប់មធ្យមកណាទៅរៀន12ឆ្នាំទេបញ្ញាបត្ររៀន4ឆ្នាំតែប្រឡងកណាប្រឡងអត់ជាប់ហើយនៅពេលហ្នឹងសួយទៀតមានលុយក៏រៀនអត់បានទេសារអត់មានសាលាឯកជនដល់អញ្ចឹងយើងត្រូវធ្វើម៉េចចាប់រើរៀនត្រៀមមហាវិទ្យាល័យប្រឹងថែមទៀតប្រឹងមួយកម្រិតទៀតប្រឹងរហូតដល់កណាជាប់មហាវិទ្យាល័យដាក់ប្រមាណកណាជាប់ទាំងអស់មហាវិទ្យាល័យច្បាប់មហាវិទ្យាល័យកសិកម្មនឹងកណាជាប់តែកណាឆ្លងច្បាប់ក៏កណាជ្រើសរើសរៀនច្បាប់ទៅហើយក្នុងរៀនច្បាប់នឹងកណាប្រឡងជាប់ថ្នាក់វិទ្យាស្ពេសៀលបរាំងថ្នាក់ថ្នាក់ពិសេសរបស់បរាំងនឹងគឺយើងរៀនរយៈពេល3ឆ្នាំចប់យើងបានបញ្ញាបត្រពីសាកលវិទ្យាល័យលយងដឺនៃប្រទេសបារាំងហើយកណារៀនបានបញ្ញាបត្របារាំងនឹងទៀតបញ្ញាបត្រច្បាប់បារាំងពីសាកលវិទ្យាល័យលយងដឺហើយចប់បញ្ញាបត្រខ្មែរពីសាកលវិទ្យាល័យនីតិសាស្ត្រនិងវិទ្យាសាស្ត្រសេដ្ឋកិច្ចហើយនៅពេលហ្នឹងកណាដោយសារជាប់រៀនមហាវិទ្យាល័យពេលដែលកណាធ្លាក់បាក់ឌុបហើយជាប់បាក់ឌុបហើយចូលហាវិទ្យាល័យកណាជាប់រៀនច្បាប់មធ្យម2ឆ្នាំកណាប្រឡងក្របខណ្ឌរដ្ឋកណាបានធ្វើការនៅក្រសួងយុធោអញ្ចឹងកណាធ្វើការរដ្ឋផងកណារៀនផងហើយក្នុងពេលដែលកណានៅហាវិទ្យាល័យហ្នឹងគាត់ទៅជាប់លៀមហ្នឹងកណាបើកអង្គការមួយពួកដឹងខ្លួនថាវិស័យអប់រំចំណេះដឹងគឺសំខាន់ណាស់កណាមិនត្រឹមតែរៀនទេកណាមានអង្គការមួយដែលបកកើតសរសេរលក្ខណ្ឌតិកៈដល់ខ្លួនឯងតែសរសេរនឹងមើលរបស់គេរបស់ឯងកែច្នៃទៅក៏កណាសរសេរលក្ខណ្ឌតិកៈមួយដាក់ថា We Love Cambodia អង្គការយើងស្រឡាញ់កម្ពុជាចុះបញ្ជីអីត្រឹមត្រូវហើយអ្នកផ្ដល់មូលនិធិនឹងពីអត់មានពីណាទេគឺពីពួកម៉ាក់កណាដែលមានបកកែជាងកណាគេបានបុកទៅជប៉ុនគេបានបុកទៅបារាំងទៅអីហ្នឹងកណាថាពួកឯងជួយមេក្មេងនៅច្បារអំពើគ្នាក្រគ្នាកូនសិតតអ្នកក្រីក្រទាំងអស់ដើម្បីឲ្យគ្នាបានលទ្ធភាពចូលរៀនអញ្ចឹងពួកហ្នឹងគេទៅរៀននៅគេសុំលុយនេះនោះទៅក៏ផ្ញើមកឲ្យយើងអង្គការហ្នឹងដំណើរការទៅអត់មានអ្នកណាជួយក្រៅពីពួកម៉ាក់នេះឯងទេអញ្ចឹងបានពាក្យអ្នកដំណងមូលនិធិកូរ៉េជប៉ុននេះទៅគេមកជួយអង្គការហ្នឹងជួយបានក្មេងៗហ្នឹងជាង100នាក់អញ្ចឹងកណាមាននិស័យខាងអប់រំនឹងជួយនឹងតាំងពីកណាដឹងខ្លួនដល់ខ្លួនឯងនឹងធ្លាក់បាក់ដុបឲ្យជាប់មកវិញដឹងថាការសិក្សាសំខាន់នឹងជួយទៅអញ្ចឹងជួយដល់រហូតដល់កណាពេលដែលធ្វើការរត់ផងរៀនផងកណារត់អត់រួចកណាក៏ឈប់ពីការងារអង្គការហ្នឹងមានអ្នកដែលបន្តការងារហ្នឹងទៅអញ្ចឹងនៅពេលនោះទៀតកណានៅនិស្សិតហ្នឹងក៏ត្រូវបានខាងនិស្សិតសាលាច្បាប់ទាំងគេផ្ដល់សេចក្តីទុកចិត្តបោះឆ្នោតជូនកណានឹងជាប្រធាននិស្សិតទៀតនៅពេលហ្នឹងគឺថានិយាយឲ្យស្មោះត្រង់ទៅគឺថាកណាជាអ្នកដូចថាស៊ូមតិមួយដែររហូតដល់ថា
ស៊ូខ្លាំងមែនទែនសំបីតែមានបាតកម្មរឿងព្រំដែនក៏កណាចូលរួមដែរព្រំដែនអូទីមទីអីមុខទូតវៀតណាមមុខអីហ្នឹងកណាមានមុខទៀតហ្នឹងអញ្ចឹងតែពេលហ្នឹងជាឆន្ទៈជានិស្សិតអញ្ចឹងកណាតស៊ូរហូតរហូតទៅដល់កណាធ្វើការព្រាត់បាន4ឆ្នាំអូភ្លេចជំរាបថាជាប់មហាវិទ្យាល័យចង់ប្រឡងបូកដោយសារកណាមានឋានៈប្រាំងហ្នឹងជារៀងរាល់ឆ្នាំគេយក5នាក់រហូតតែដល់ពេលឆ្នាំកណាហ្នឹងប្រាំងគេលុយវាធ្លាក់ចុះមិនគេយកតែ3ហើយកណាជាប់លេខ4អត់បានទៅប្រាំងទៀតនិយាយពីបើថាសួយដល់កំពូលហ្មងប្រឹងរៀនអត់ដេកអត់ពួនគ្មានចូលឆ្នាំខ្មែរចូលឆ្នាំចិននេះទេរហូតដល់ម៉ែឪឲ្យគេទៅតាមតែនឹងវារៀនមែនឬមួយក៏វាទៅដើរលេងទៅណាឲ្យពួកម៉ាក់ខ្ញុំកណាហ្នឹងទៅតាមទៅដល់ផ្ទះគ្រូនិយាយថាទៅដល់ពួកអង្គុយរៀនហើយគ្រូនឹងគាត់ថាលុតយើងដេកនៅផ្ទះគ្រូនឹងទៀតគ្រូនឹងគាត់ខ្លួនមួយសិស្ស4 10នាក់នឹងរៀនដេកនៅនឹងពលឹមឡើងនឹងឡើងមើលសភៅនឹងពងដេកឆ្អែតនឹងគាត់ជេរបន្តិចពេញនឹងទៅឡើងរៀនទៅអញ្ចឹងដល់ពេលហ្នឹងគឺកណានៅតែអត់ជួបពួកអញ្ចឹងកណាចាប់ប្រើដាក់ទៀតធ្លាក់ទៀតនេះគាត់ហូតដល់កណាគេថាសមត្ថភាពនៅតែមិនទាន់គ្រប់គ្រាន់ទៀតកណាឈប់ដាក់កណាប្រឹងបន្ថែមទៀតចឹងកណាចេះបរាំងអង់គ្លេសក៏មិនទាន់គ្រប់គ្រាន់ណាកណាត្រូវស្វែងយល់តាំងពីចំណេះដឹងទូទៅណាប្រវត្តិសាស្ត្រព្រឹត្តិការណ៍ជាតិអន្តរជាតិប្រវត្តិសាស្ត្រពិភពលោកប្រទេសណានិន្នាការយ៉ាងម៉េចប្រទេសណាយ៉ាងម៉េចអីយ៉ាងម៉េចត្រូវដឹងទាំងអស់ស្ថានភាពប្រទេសណាប្រទេសណាសូម្បីតែឈ្មោះអគ្គរដ្ឋទូតអគ្គរដ្ឋទូតប្រចាំនៅស្រុកយើងឈ្មោះអីប្រធានាធិបតីប្រទេសនេះឈ្មោះអីនាយករដ្ឋមន្ត្រីឈ្មោះអីក៏កណាត្រូវប្រចាំត្រូវតែមើលហើយត្រូវតែចេះគ្រប់បានអាចប្រឡងឈ្នះគេបានគ្រប់ប្រឡងគឺថាប្រឡងប្រកួតប្រជែងអញ្ចឹងបើយើងចេះប្រហែលគេដដែលយើងប្រឡងអត់ឈ្នះគេទេអញ្ចឹងកណាក៏ប្រឹង2ឆ្នាំដើម្បីដាក់ពួកអាហារូបករណ៍មួយហ្នឹងគឺថាពួក Young Leader Program ហ្នឹងទៅរៀននៅប្រទេសជប៉ុនអនុបណ្ឌិតតែលោកបណ្ឌិតនឹងគឺគេរៀនតែ12ខែទេគឺរៀនជាប់គ្នា12ខែហ្មងអត់រៀន2ឆ្នាំទេបើ2ឆ្នាំគេរៀន10ខែ8 9ខែចឹងគេសម្រាប់មួយខែទៅបន្តទៀតតែលោក2ទៅ10ខែជាប់គ្នាហ្មងពួកហ្នឹងនៅក្នុងប្រទេសអាស៊ានហ្នឹង10ប្រទេសបូកជាមួយចិនកូរ៉េម៉ង់ហ្គោលីគេយក15នាក់អញ្ចឹងមួយប្រទេសត្រូវយកទៅម្នាក់ឯងហើយពេលនោះកណាប្រឹងគឺមានជំនឿទុកចិត្តហ្នឹងកាលហ្នឹងតាមប្រឡាញ់ប្រឡាញ់គេប្រឡាញ់ប្រពន្ធរងថ្ងៃនេះតាមគេអួតគេទៀតត្រូវតែជាប់បើមិនជាប់ទេពិបាកដឹងកណាដឹងរ៉ាម៉ែគេមិនឲ្យហ្មងយូរទៅពួកក្មួយគេអីសិតជាប់ពួកជប៉ុនអស់ហើយយើងអត់រៀនអត់សូត្រឬក៏អត់ប្រកែលិខធ្លួយមួយទេងាយទេគេងាយឲ្យកូនអញ្ចឹងរៀនសិនដល់ពេលហ្នឹងកណាបានប្រឡងមួយឆ្នាំមិនចេញលទ្ធផលប្រឡង4តង់តាំងពីសតលីសតាំងពីអីរហូតសម្ភារឲ្យពួកគណៈមេប្រយោគជប៉ុនហ្នឹងគេជិះយន្តហោះឆ្លងប្រទេសពីមួយមួយទៅមួយអញ្ចឹងគេណាត់ស្ថានទូតឲ្យពួកខ្ញុំតែជាប់សតលីសជាប់អីហើយហ្នឹងទៅសម្ភារនៅស្ថានទូតដល់ហើយមានអ្នកដែលគេខ្លាំងខ្លាំងដែរគេអាយុច្រើនជាងយើងគេអីគេប្រឡងគេវាយប្រហារយើងខ្លាំងទៅចិត្តពេលដែលជុំគ្នាហ្នឹងគេមើលទៅគេវាយប្រហារទឹកចិត្តយើងមើលថាយើងចូលប្រឡងហ្នឹងភ័យញ័រយើងចាញ់គេតែកណានៅពេលហ្នឹងគឺថាអត់មានញ័រអត់មានភ័យទេដឹងថាប្រឡងលើកនេះត្រូវតែជាប់ហ្មង
ចង់ប្រមាណ6អ្នកក៏ត្រូវតែឈ្នះមែនចេញលទ្ធផលមកកណាជួបហើយលទ្ធផលដែលជួបហ្នឹងកណាមិនមែននៅក្នុងប្រទេសទៀតពួកកណាមិនមែនរៀននៅមុខហ្នឹងណាកណាធ្វើការនៅក្រសួងយោធាតណៈជាអនុប្រធាននាយកដ្ឋានតាំងពីជាង10ឆ្នាំមុននោះបើនិយាយពីតណៈកណាតាំងពីឆ្នាំ2002 2003កណាជានាយកគណៈកាឡៃក្រសួងហើយជាអនុប្រធាននាយកដ្ឋានហើយនៅពេលហ្នឹងអត់មានអគ្គនាយកដ្ឋានទេពេលដែលប្រជុំម្ដងម្ដងពេលដែលគេដាក់កៅអីអង្គុយគេដេញក្នុងកណាចេញទៀតអូអូអូទៅអង្គុយក្រោយនេះកន្លែងបោះនាយកគណៈកាឡៃចុះខ្ញុំនាយកគណៈកាឡៃអង្គុយកៅអីនឹងបានទេបងហ៎អូអូនឯងនាយកគណៈកាឡៃអូជិញជិញជឿអង្គុយអាគេដេញចេញទៀតគេដេញពីកន្លែងទៀតក្មេងពេកអញ្ចឹងនៅពេលនោះកណាប្រឡងអត់ពេញចិត្តនឹងតួនាទីនឹងទេកណាថាចប់ធ្វើជាចក្រមមួយទៀតអាបុកកញ្ចង់កាលនេះលោកលុនដែរធ្វើចក្រមប្រាជ្ញាកញ្ចង់ថាកណាបើនៅក្រសួងយោធាដូចចរិតកណាយើងឯករាជ្យយើងធ្វើអីមិនសូវស្ដាប់គេមានគំនិតច្បល់ច្រើនបើធ្វើការងារណាដែលស្ដាប់ប្រព័ន្ធបញ្ជាយើងអត់ទៅពេញចិត្តដូចមានសូវសុខចិត្តបាត់តាមការនឹងអាយដមរដ្ឋមន្ត្រីគាត់ជាអ្នកជឿដឹងមនុស្សល្អហើយប៉ុន្តែកណាគិតថាប្រសិនធ្វើការនៅក្នុងជួររាជរដ្ឋាភិបាលកណាដូចថាត្រូវមានមេកៅច្រើនគេថាមាននាយឋានានុក្រមយើងច្រើនអញ្ចឹងកណាក៏សម្រេចដាក់ប្រឡងចក្រមហើយកាលនឹងពួកជប៉ុនអត់ទាន់ចេញលទ្ធផលទេអញ្ចឹងកណាប្រឡងចក្រមទៅប្រឡងគ្នា580នាក់ពីនៅគេយក50នាក់កណាជាប់ទៀតជាប់លេខល្អទៀតជាប់លេខ36បារាំងហៅថាត្រង់ស៊ីសទៀតពួកម៉ាក់កណាឲ្យចេញលទ្ធផល2នឹងទន្ទឹមគ្នាតែម្ដងកណាទៅប្រជុំនៅសឺណែវចេញកណាចាំថារៀបឡើងយន្តហោះទៅអាមេរិកទៅវ៉ាស៊ីនតោន DC ពួកម៉ាក់កណាទេតើហេហើយជាប់បើអើយជាប់អីជាប់ជាប់ចក្រមអីហើយជាប់លេខម៉ែណាហើយជាប់ត្រង់ស៊ីសដាប់វារួមបានជាប់ត្រង់ស៊ីសអីជាប់លេខ36ពួកកណាពួកកណាទៅពួកបរាំងជួបគ្នាយងកាលនិយាយរបៀបនិយាយបរាំងនិយាយអីចឹងទៅដល់អញ្ចឹងជួបត្រង់ស៊ីសអញ្ចឹងកណាជាប់លេខ36នៅក្នុងចំណោម50អ្នកដែលជាប់នឹងអត់បានលេខ1គេទៀតអញ្ចឹងនៅពេលហ្នឹងកណាចាប់ផ្ដើមជ្រើសរើសមកពីអាមេរិកវិញគិតថាយកបុកមួយណាគិតចុះគិតឡើងពួកបុកហ្នឹងកណាស្រឡាញ់យូរហើយម្ដាយកណាហ្នឹងគឺថាចង់ឲ្យកណាហ្នឹងជាប់បុកថាកូនគេជាប់បុកអញខ្មាស់គេណាមានកូនគេដែរគ្មានបានអាណាជាប់បុកជាប់អីមួយហើយគាត់អ្នករៀនប្រកែដែរកាលពីជំនាន់ដើមគាត់ជាលេខារបស់រដ្ឋមន្ត្រីក្រសួងមហាផ្ទៃតាំងពីជំនាន់មុនឪជាបលិសបងគាត់ជាស្នងការអំពេញសម័យលន់នល់ឪពុកម្ដាយអ្នកយានប្រកែបានកូនមកចោលមិនសៀតអីចឹងគាត់ខ្មាស់គេអឺចដូនមួយខ្ញុំកណានឹងបានពួកទៅបរាំងទៅអីដល់ពេលកូនគាត់អត់មានអ្នកណាបានពួកមួយគាត់មានសូវសុខចិត្តណាបើថាខំរោស៊ីអីចង់ងាប់បានកូនមកអត់មានអ្នកណាបានពួកអារៀនប្រកែល្មមសំខាន់គាត់ចង់ឲ្យបានពួកទៀតប្រយ័ត្នអញ្ចឹងដល់ពេលជាប់ហើយតែជាប់ផ្ទួនគ្នាជាមួយចឹងកណានៅពេលហ្នឹងគិតចុះគិតឡើងទៅក៏សម្រេចចោលអាហារូបករណ៍ជប៉ុនហើយយកមករៀនចក្រម
លោកកានឹងកណាគិតថាបើសិនបើកណាទៅយកពួកមកវិញកណានៅធ្វើការជានៅក្នុងក្រសួងយុទ្ធភ័ពកណាអាចជាសាស្ត្រាចារ្យអាចជាអីប៉ុន្តែអាចជាអ្នកនយោបាយអាចជាអីក៏ប៉ុន្តែកណានៅពេលនោះអ្វីដែលកណាទាមទារចង់បានបំផុតនោះគឺកណាចង់បានមុខងារមួយដែលឯករាជ្យជាងនឹងទោះបីមិន 100% ក្តីក៏ឯករាជ្យជាងនឹងមានស្វ័យសិទ្ធិស្វ័យសម្រាប់ដោយខ្លួនឯងខុសនឹងត្រូវគឺយើងជាអ្នកសម្រាប់ដោយខ្លួនឯងអញ្ចឹងកណាក៏សម្រាប់ជ្រើសរើសចូលរៀនសាលាភូមិមិនចក្រមហើយក្នុងពេលយើងនឹងទៀតកណាប្រគួតប្រជែងមកថ្នាក់50ជាងអ្នកជាប់50អ្នកក៏ប៉ុន្តែអ្នកដែលមកចូលរៀនដរិចដែលច្បាប់តម្រូវឲ្យរៀនរដ្ឋាភិបាលអាចមានសិទ្ធិតៃតាំងមនុស្ស5អ្នកមកចូលរៀនហ្នឹងអញ្ចឹងទាំងអស់55អ្នកកណានៅពេលហ្នឹងជាប់បួកទៀតទៅស្ថានៅសហរដ្ឋអាមេរិកមក55អ្នកហ្នឹងគេរើសយក5អ្នកទៅប្រគួតប្រជែងក្នុង5អ្នកហ្នឹងប្រុសជាប់ម្នាក់ស្រីជាប់ម្នាក់អាហ្នឹងទូតអាមេរិករើសខ្លួនឯងជាមួយនឹងខាង Washington DC គេរើសកណាជាប់ទៅនឹងទីចឹងក្នុងរៀននឹងកណាជាប់បួកទៅរៀននៅអាមេរិកហើយក្នុង2ឆ្នាំនឹងកណាជាប់បួកទៅរៀននៅបារាំងទៀតទៅស្ថានៅបារាំងជាប់ទៅហ្វីលីពីនបារាំងអាមេរិកក្នុងរយៈពេលដែលរៀន2ឆ្នាំនឹងកណាជាប់រហូតឲ្យតែមានប្រឡងដូចកណាដូចមិនងាយធ្លាក់ទេអញ្ចឹងបានឱកាសទៅបន្តការសិក្សានៅក្រៅប្រទេសច្រើនហើយពេលដែលធ្វើការនឹងកណាដូចថាចេះទាំងបារាំងទាំងអង់គ្លេសកណាមានវាសនាជាងគេនៅក្នុងក្រសួងនឹងថាទៅដោតជួយនៅសឺណែវនឹងតំណាងឲ្យតឡាការទូតទាំងប្រទេសតាំងពីកណាអាយុ20ជាងអញ្ចឹងទៅនឹងគឺថាកណាមានញាតិបិតសិទ្ធិប្រធានតឡាការកម្ពុជាសរីលង្កាឥណ្ឌាហ្វីលីពីនសិង្ហបុរីកណាទៅនៅពេលនោះហើយជាមោទនភាពដែរដែលកណាទៅតំណាងប្រទេសហើយទៅជជែកឱកាសងារជាមួយគេចេញពីប្រទេសមួយទៅប្រទេសមួយណានៅពេលហ្នឹងសប្បាយចិត្តដែរហើយនៅពេលហ្នឹងម្ដាយកណានៅអាមេរិកក៏គាត់មោទនភាពរាចាស់ចាស់អួតញាតិមិត្តគាត់កូនគាត់បានមកប្រជុំចេះអូអួតគេកណាទៅដល់ចង់ខ្មាស់គេទៀតឬម៉ែអួតពេកម៉ែអួតពេកដល់មិនដឹងនិយាយមិនគាត់ចាស់ចាងគាត់លេងតែមកក្បាច់របស់គាត់ទៅយើងខ្មាស់គេដែរហ្នឹងយើងគាត់ប្រជុំហ្មងតែប្រគាត់និយាយវិញបានថាអស់ចៅគាត់មកស្រុកខ្មែរអីណាកណាចង់ខ្មាស់គេហ្មងតែពេលអង្គុយຕົកជាមួយចង់ខ្មាស់គេដោយសារម៉ែតែហ្នឹងគាត់យល់ខ្លួនមិនរឿងរបស់គាត់តែកណាបានទៅមែនបានទៅជួបគាត់ទៅលេងគាត់អីចឹងទៅអូហាយអញ្ចឹងលទ្ធផលរបស់កណាហ្នឹងគឺថារៀនរហូតកណាបានទៅធ្វើចក្រមខេត្តបាត់ដំបង4ឆ្នាំបន្ទាប់ពីចេញសាលាចក្រមដោយសារកណាដាក់ដឹកនាំយល់ឃើញថាកណាអាចមានចំណេះដឹងជួយកិច្ចការអន្តរជាតិហើយខ្វះមនុស្សនៅក្នុងប្រព័ន្ធយុត្តាធិការនេះខាងតឡាការនេះខាងតឡាការកម្ពុជាជំទាវអគ្គប្រញ្ញាអង្គតឡាការកម្ពុជានិងអាដាមកុសានអង្គចក្រមប្រជុំក្រោមទឹកប្តីរបស់ព្រះមហាក្សត្រតែងតាំងកណាផ្លោះពីតឡាដំបងខេត្តបាត់ដំបងទៅដល់នៅតឡាការកម្ពុជាតែម្ដងទៅតឡាការកម្ពុជាតែម្ដងទៅធ្វើជាប្រញ្ញាអង្គតឡាការកម្ពុជាហើយទៅទួងទុកកិច្ចការអន្តរជាតិទៀតហើយក្រៅពីកិច្ចការហ្នឹង
អនុក្រឹត្យរបស់សម្ដេចនាយកចេញឲ្យអគ្គនានឹងធ្វើជាសមាជិកក្រុមអធិការកិច្ចដើរតួនាទីគឺថាអធិការកិច្ចចៅក្រមបរិញ្ញាទូទាំងប្រទេសទៀតអញ្ចឹងកណាដោយតួនាទីមើលទៅកណាដោយថាធំពេកច្រើនពេកកណាថាត្រូវការចំណេះដឹងបន្ថែមទៀតមុននឹងយើងអធិការកិច្ចតឡាការទូទាំងប្រទេសដឹងគេខុសនឹងត្រូវយើងត្រូវដឹងសុខទុក្ខគេច្រើនអញ្ចឹងកណាសុំមកវិញខាងកណាខ្ញុំសុំមេទៅវិញថាខ្ញុំសុំទៅធ្វើអ្នកតូចវិញកណាត្រូវការរៀនសូត្របន្ថែមអញ្ចឹងខ្ញុំសុំដាក់ពាក្យសុំមកថាយកពិសោធន៍នៅតាមខាងក្រោមវិញអញ្ចឹងនៅពេលហ្នឹងក៏គាត់បើនិយាយពីអត់ឲ្យខ្ញុំទៅមួយឆ្នាំជាងនាំតែគាត់សម្រេចដាច់ចិត្តថាដាច់ចិត្តហើយឲ្យខ្ញុំសន្យាទៀតថាគ្រប់កិច្ចការអន្តរជាតិខ្ញុំនៅតែទទួលបន្ទុករហូតទាល់តែមានមនុស្សណាថ្មីមកជំនួសចឹងមកដល់ថ្ងៃនេះព្រមមនុស្សដែលចំនួនអត់បានហើយខ្ញុំបង្រៀនគេដូចដឹកគុណមានភាសាចឹងមានសន្តិការចឹងគឺថាត្រូវហូមមនុស្សបន្តវិញកណាបរៀនគេ4ឆ្នាំយកទៅក្រៅប្រទេសគុំតែនៅតែធ្វើអត់កើតមកដល់ថ្ងៃហ្នឹងធ្វើអត់កើតគឺសុំឈប់គេទៅកន្លែងផ្សេងឥឡូវបដោះអ្នកថ្មីទៀតអត់ទាន់កើតចឹងកណានៅតែទទួលបន្ទុកកិច្ចការអន្តរជាតិចឹងប្រហែលថ្ងៃទៀតនេះកណាថ្ងៃ9នេះត្រូវទៅប្រជុំនៅចិនទៀតហូតដល់ថ្ងៃ17បានត្រឡប់មកវិញដោយសារកណានឹងជាអ្នកអតីតជាប្រញ្ញាទទួលបន្ទុកកិច្ចការអន្តរជាតិនៅតុលាការកំពូលហ្នឹងអញ្ចឹងកណាក៏មានឱកាសពីហ្នឹងហើយដែលបានចេញក្រៅប្រទេសហើយយកប្រពន្ធទៅជាមួយទៅអីហ្នឹងឆ្លៀតពេលហ្នឹងក៏តែគេ free ឲ្យអញ្ចឹងយកប្រពន្ធទៅបានដើរលេងហ្នឹងបើតាមធម្មតានឹងជាអត់មានទេកូនអត់ចង់ស្គាល់កូនកណាទី4អត់ចង់ស្គាល់មុខឪដល់ពេលអញ្ចឹងមិនដឹងធ្វើម៉េចចង់ទៅជួបអ្នកណាក៏យកកូនដែរសៅអាទិត្យលើកមុនអត់យកកូនទៅដោយថាជួបគេយកកូនអីទៅពិបាកឥឡូវលែងខ្វល់ជាមួយអ្នកណាខ្ញុំថ្ងៃសៅអាទិត្យខ្ញុំយកកូនខ្ញុំទៅដែរបាទកូនទី4នឹងទៅស្គាល់ឪទៅស្គាល់ឪនៅមួយជ័យកូនច្រើនពេកកណារវល់រវល់កូនមួយរវល់កូនមួយឆ្ងល់ដែរ4ពោះ2ស្រី2រវល់តែអត់ភ្លេចទេរឿងដែររៀនសូត្រហ្នឹងកណាមិនភ្លេចដែរអាហ្នឹងភ្លេចអត់បានទេណារឿងរៀនធម៌ត្រូវរំលឹកធម៌បានអញ្ចឹងកណាឥឡូវកូនស្គាល់ហើយកូនស្គាល់មុខច្បាស់អូដល់ពេលស្គាល់មែនទែនតែគុណប្រពន្ធគាត់សុខចិត្តវិញដូចថានៅលើដៃយើងហូតគាត់ស្រួលបាននៅលើឪគាត់ស្រួលគាត់សុខអញ្ចឹងនៅពេលនោះកណាចង់បញ្ជាក់ឡើងវិញថាការសិក្សារបស់កណាហ្នឹងគឺឥតឈប់ទោះបីមកដល់ថ្ងៃហ្នឹងពេលនៅសាលាការកពូកណារៀនថ្នាក់បណ្ឌិតទៀតកណានៅបទីមានជ័យចាំដល់សុខល្ងាចថ្ងៃសុខកណាទៅត្រឡប់ទៅភ្នំពេញវិញដើម្បីទៅរៀនថ្នាក់បណ្ឌិតដល់ថ្ងៃសៅរ៍4ម៉ោងល្ងាចថ្ងៃសៅរ៍4ម៉ោងព្រឹកថ្ងៃអាទិត្យ4ម៉ោងគឺថាយើងមានចំណេះដឹងគឺថាធ្វើអីក៏បានពុទ្ធិនេះគឺសំខាន់ណាស់គឺពុទ្ធិវាស្មើនឹងគេថាកណាមិនចេះខាងវិស័យពុទ្ធសាសនាដូចជាពន្លឺមួយសម្រាប់យើងអញ្ចឹងទៅជួបទៅជជែកអីអញ្ចឹងបានកណាពេលដែលកណាទៅប្រជុំម្ដងគឺថាធ្វើជាវាគ្មិនឲ្យអាស៊ានក្ដីឲ្យក្រសួងយុទ្ធភ័ពអាមេរិកក្ដីគេស្គាល់ច្រើនអញ្ចឹងបានកណាទៅលេងចិនទៅលេងអីដូចទៅ
មកខេត្តបទីមានជ័យហ្នឹងដែលគាត់ទៅមានឡានសាឡែងមានតែមានបាយមានទឹកគេទទួលមកកំភ្លេទទួលមកកណាទៅឯកជនក៏គេមានគេទទួលកណាតាមផ្លូវរត់ក៏មានគេទទួលព្រោះកណាទទួលបន្ទុកកិច្ចការអន្តរជាតិអញ្ចឹងមិត្តភ័ក្តិមានគ្រប់ទៅថៃតាហ៊ានទេដូចគេហ្នឹងគេមកពេញអត់មានបានដើរលេងខ្លួនឯងទៅវៀតណាមដែរសិតដូចលាក់អត់ឲ្យគេដឹងទេតែគេដឹងគេមហោតែដល់ពេលគេមកវិញតែគេអត់ប្រាប់យើងយើងធ្វើស្ដីឲ្យគេតាប៉ិតយើងទៅដូចលាក់ដូចគេអញ្ចឹងកណាទោះសារចំណេះដឹងសរុបមកវិញកណាពេលដែលធ្លាក់បាក់ដុះគេសោចគេពេលគេជ្រីពុកម៉ាក់អីក៏ដោយតែដល់ពេលយើងប្រឹងមានចំណេះដឹងទៅណាក៏ស្រួលទៅប្រជុំទៅណាទៅដូចមានពេលដែលកាន់ក្បាលមីក្រូឡើងវេទិកាសួរឆ្លើយអីនៅទូលមុខចក្រមអាស៊ានតែគេជឿជាវាគ្មិនពុជាវាគ្មិនគេឲ្យលុយលើគេអ្នកដែលចូលរួមសិក្ខាកាមគេឲ្យមួយថ្ងៃកាលហ្នឹង79ដុល្លារកាលណាបានជាង300ដុល្លារហើយតែគេឲ្យដេកអាបន្ទប់ស្វីតទៀតបន្ទប់ធំមានសាឡុងមានអីចឹងទៅអ្នកដែលចូលរួមក្រែមួយអីមួយទៅតែកាលណាបានពិសេសជាងគេរហូតដោយសារកាលណាទៅមិនមែនជាភិកច្រើនមិនមែនទៅជាសិក្ខាកាមទេកាលណាទៅជាវាគ្មិនទៅបកស្រាយច្បាប់ទលាប់ហើយនឹងដោះស្រាយបញ្ហាផ្សេងផ្សេងអញ្ចឹងកាលណាឃើញថាចំណេះដឹងនេះសំខាន់ណាស់បើកាលណាមិនប្រឹងពិបាកដុកមកដល់សប្ដាហ៍នេះទេកាលណាក៏អត់មានមុខទៅជជែកនៅលើឆាកអន្តរជាតិដោតបង្ជ័យកម្ពុជាឲ្យអាម៉ាស់ណាហើយជាពិសេសកាលណាចាំបានថាប្រទេសណាក៏មិនសួរសហការជាងទៅប្រទេសថៃដែរថៃបដាក់សួរខ្ញុំកណាមកខ្ញុំបើខាងគរាញាថៃប្រមាណ1000នាក់ហ្នឹងគឺថាស្គាល់កណាច្បាស់មកកណាជែកប្រជុំវែងញែកអត់តែឈ្នះកណាពួកថៃក៏ពេលខ្លះគឺថាឃើញសុខទេសយើងក្រជាងអញ្ចឹងរបៀបសួររបៀបចង់ឲ្យយើងឆ្លោយហ្នឹងគឺថាចាំសន្ធប់យើងតែម្ដងតែកណាមុនទៅនឹងសិក្សាអស់ហើយកណាយល់ច្រើនអញ្ចឹងគឺជាជែកយើងអត់មានបញ្ហាទុកចិត្តអញ្ចឹងបានឥឡូវខាងព្រះញាថៃនឹងសុំឲ្យកណាសរសេរអត្ថបទនេះអត្ថបទនោះឥឡូវនឹង Facebook មក message 3ថ្ងៃមុនសុំឲ្យសរសេរ article តាក់ទងនឹងរឿងការងារព្រះញានៅកម្ពុជានឹងការពិតកណាធ្លាប់សរសេរសភុហើយសភុឲ្យអង្គការគុណរដ្ឋបង្ហាត់មក check website ទៅគុណវាយតែឈ្មោះកណាផាន់បានរត់នឹងចេញឯកសារកណាច្រើនហើយឥឡូវនេះគឺកណាប្រហែលជាជួយសរសេរឲ្យខាងថៃមួយទៀតពួកគេយកទៅបោះពុំក្នុងសាលាកបាត់ប្រចាំព្រៃមាសរបស់គេផងគេផ្សព្វផ្សាយឲ្យព្រះញ្ញាអាស៊ានដឹងផងពួកកណាគឺជា contact person មួយសម្រាប់អាស៊ានអញ្ចឹងកណាត្រូវប្រហែលជាឆ្លៀតពេលសរសេរឲ្យគេតែដល់ពេលឆ្លៀតសរសេរនោះច្រើនពេកកណាសឹងតែអត់មានពេលវេលាសម្រាប់គ្រួសារតែគ្រួសារតែយើងត្រូវតែលៃពេលវេលាតែកណាលៃល្អបើលៃអត់ល្អបាន4ទៀតអត់បាន4ទៀតអញ្ចឹងលៃល្អលៃពេលវេលាគឺថាកណាប្រកែលៃលោកដែរតែគុណសោកលឺប្រយ័ត្នកណាសង់ដាក់ពីនៃមែននិយាយពីរឿងពីនៃបើកមុខបញ្ចោបន្តិចថ្ងៃមុន Facebook វាយកណាពីរឿងថាចោតកាន់ប្រសងហើយចក្រមគាត់ចេញលិការប្រគប់ចក្រមប្រសងអញ្ចឹងគឺក
ខុសផ្លូវពុទ្ធសាសនាកណាឥឡូវហ្នឹងត្រៀមលិខិតមួយជូនខាងទីធម្មការនៃសាសនាហើយនិងគណៈសង្ឃខេត្តដើម្បីជ្រាបពីច្បាប់ព្រំទាន់ក្រមព្រំទាន់នៃវិជាណាចក្រកម្ពុជាយើងខ្ញុំសូមចែកការងារនេះជា2ប្រសិនបើប្រសងអង្គណាឬក៏បុគ្គលអង្គណាប្រព្រឹត្តខុសនឹងធម្មវិន័យអាហ្នឹងវិន័យសង្ឃថាបញ្ចាំងអត្តកាឬក៏គណៈសង្ឃអ្នកសម្រេចថាផ្សឹកឬក៏យ៉ាងម៉េចអាហ្នឹងតឡាការអត់មានប៉ះពាល់ទេអត់មានទេដោយព្រះមេគុណខេត្តកំពង់ស្ពឺដែលព្រះអង្គឡើងជ្រៀងនោះអត់មានតឡាការចោតព្រំទាន់ទេគូអត់មានខុសច្បាប់ព្រំទាន់ទេឡើងជ្រៀងកំសាន្តសប្បាយប៉ុន្តែជាផ្លូវប្រសងផ្លូវពុទ្ធសាសនាលោកខុសខុសអីមួយកណាដឹងច្បាស់តែថាខុសអញ្ចឹងគណៈខេត្តឬក៏សម្ដេចសង្ឃគាត់ដាក់វិន័យសាក់លែងជាប្រសងរបស់គាត់ខុសវិន័យអញ្ចឹងតឡាការអត់មានពាក់ព័ន្ធទេតែប្រសិនបើបុគ្គលសង្ឃណាមួយដែលគាត់ធ្វើខុសឧបមាថាគាត់ទៅវាយគេគាត់ទៅលួចគេថ្ងៃច្បាយខែក្តីអញ្ចឹងបានខែកណានឹងកាលនោះមិនចោតប្រកាន់ហើយផ្ដន់ទៀតទោះឯកឧត្តមមកតារាគាត់ផ្កាយ3ក៏ខ្ញុំកណាក៏ចោតប្រកាន់ហើយផ្ដន់ទៀតទោះបានដែរអតីតស្នងការនៅខេត្តទីមានជ័យស្នងការរងមេវិជាការរងដែលជាប់ពាក់ព័ន្ធនឹងនេះគឺថាប្រាជ្ញាមានសិទ្ធិពេញទីមានសិទ្ធិពេញទីក្នុងការស៊ើបអង្កេតចោតប្រកាន់ទៅតាមផ្លូវច្បាប់ព្រោះគាត់អត់មានអភ័យអាចសិទ្ធិទេក្រៅពីតំណែងនេះហើយតំណែងនេះទៀតមានអភ័យសិទ្ធិតែនៅពេលណាដែលយើងត្រូវចោតប្រកាន់គាត់ទេក្នុងនាមជាតំណែងនេះយើងមិនអាចចោតប្រកាន់បានទេលើកលែងតែបទល្មើសជាក់ស្ដែងចាប់ហើយត្រូវសុំអភ័យអាចសិទ្ធិទៀតជូនទៅគណៈកម្មការរដ្ឋាភិបាលដើម្បីដកអភ័យអាចសិទ្ធិដកអត់បានចោតអត់បានទៀតដកបានចោតបានទៀតប៉ុន្តែក្នុងការកោះហៅដូចឥឡូវនេះខាងតុលាការក្នុងព្រីងគេកោះហៅឯកឧត្តមកឹមសុខាអញ្ចឹងគឺកោះហៅបានតែបើចោតប្រកាន់គាត់គឺចោតអត់បានទោះតែគេដកអភ័យឯកសិទ្ធិទៅបានចោតបានហើយកណានិយាយក្នុងពេលនេះកណាអត់ខ្លាចព្រោះនេះជាផ្លូវច្បាប់ជាផ្លូវច្បាប់អញ្ចឹងអត់អាចបរិញ្ញាទៅចោតប្រកាន់គាត់ចាប់ឃុំគាត់អត់បានអត់បានតែប្រសិនបើអភ័យឯកសិទ្ធិគាត់ត្រូវបានដកអានេះគេចោតប្រកាន់នេះតាមធម្មតាអញ្ចឹងកណាត្រឡប់មកវិញថាការទទួលខុសត្រូវមាន2ការទទួលខុសត្រូវខាងធម្មវិន័យអានឹងការទទួលខុសត្រូវព្រំទាន់ប្រសិនបើយើងធ្វើប្រះចាកនឹងក្រមព្រំទាន់កំហុសណាមួយអានេះយើងទទួលខុសត្រូវផ្នែកព្រំទាន់ទូខុសត្រូវ2ទី1គណៈសង្ឃគាត់នឹងដកថាសឹកសិនហើយបានចាត់ការរឿងព្រំទាន់ក្រោយតឡាការគាត់មិនអាចចាប់ឃុំឃាំងនៅជាស្បង់ជាពលដែរគឺអត់អាចបានដាច់ខាតចាប់គាត់ខ្លួនត្រូវស្នើសុំមានគណៈសង្ឃអីត្រឹមត្រូវដើម្បីសឹកសិនបានយើងខាត់បាទអានេះបើសិនបើកណៃគាត់មកជាស្ដាយនេះខ្ញុំបកណាខ្ញុំលើកបញ្ហានេះឧស្សាហ៍ថ្មីថ្មីនេះមានសង្គមបណ្ដាញសង្គម Facebook មួយគាត់
ាត់វាយយើងដែរតាមពិតយើងអ្នកគោរពស្រឡាញ់ពុទ្ធសាសនាជាពួកគាត់ដែលបានលើកទៀតតែយើងអត់មានឱកាសនឹងពេលវេលាបកស្រាយឬក៏អីយ៉ាងម៉េចទេបើជាងគាត់ចេះតែវាយចឹងទៅថារហូតចឹងទៅយើងអ្នកខុសរហូតចឹងបានកណានឹងធ្វើលិខិតមួយទៅខាងទីខាងគណៈសង្ឃដើម្បីលោកជ្រាបពីបញ្ហាផ្លូវច្បាប់អញ្ចឹងកណាដូចជាថាខ្លាចគាត់ចង្ហាន់ដឹកគុណព្រមម៉ោង10កន្លះម៉ោងមកដល់គាត់ដែរនេះគឺអោពីដល់10ព្រោះគាត់អោឃើញមកដល់ម៉ោងមកដល់10លោកឆាងណាមួយក្តៅផងក្តៅផងកណាចង់បានជជែកវែងឆ្ងាយជាងនឹងដែរដើម្បីចែករំលែកបទពិសោធន៍កណាថាការសិក្សាអប់រំនេះដោយព្រះអង្គរៀន3ឆ្នាំ3ភាសាចប់បឋមសិក្សា3ឆ្នាំទៀតអនុវិទ្យាល័យ3ភាសាទៀតអនុវិទ្យាល័យ3ភាសាទៀតវិទ្យាល័យអញ្ចឹងដូចសរុបទៅ9ភាសាទេបើខាងខ្ញុំកាលណាខ្ញុំនេះ11ឆ្នាំ6ទៅ12ឆ្នាំឥឡូវថ្នាក់ទី12ឆ្នាំអញ្ចឹងខុសគ្នាបន្តិចអញ្ចឹងប្រសិនបើដឹកគុណបានសិក្សាក្រេបយកចំណេះដឹងឲ្យបានច្រើនដឹកគុណ100អង្គស្មើនឹងរាប់ពាន់រាប់ម៉ឺនអង្គដើម្បីផ្សព្វផ្សាយនៅធម្មសាសនាផ្សព្វផ្សាយព្រះធម៌ផ្សព្វផ្សាយពុទ្ធិទៅដល់បងប្អូនជាពលរដ្ឋដូចព្រះអង្គធម្មលង្ការោចន្ទសជុនមានសង្ឃដឹកការបាញ់មិញអញ្ចឹងគឺថាវិជ្ជាសាស្ត្រនេះចម្រើនសិលធម៌ធ្លាក់ចុះអញ្ចឹងបើយើងសិក្សាពីធម៌សាសនារបស់យើងពុទ្ធវាទនោះគឺថាកណាមើលទៅទស្សនវិជ្ជាមួយប្រកបនៅទស្សនវិជ្ជាមួយខ្លាំងខ្លាណាស់បើនិយាយទៅគឺថាពិភពលោកត្រូវតែទទួលស្គាល់ប្រសិនបើធ្វើទៅតាមពុទ្ធវាទនោះគ្មានសង្គ្រាមគ្មានហិង្សាគ្មានអីទេដោយសារបុគ្គលឬក៏មនុស្សមួយចំនួនគាត់មិនចេះធម៌មិនគោរពនៅពុទ្ធសាសនាហ្នឹងហើយដែលធ្វើឲ្យមានសង្គ្រាមដូចសម័យពលពតអញ្ចឹងបើគាត់ថាហេធ្វើអញ្ចឹងបាបអត់មានសង្គ្រាមកាប់សម្លាប់ជាតិសាសន៍ឯងដោយសារគាត់គឺថាខ្មិលអត់សាសនាខ្មិលអត់សាសនាអញ្ចឹងហើយបានជាមានលទ្ធផលបែបនេះអញ្ចឹងបើសមណៈសិស្ស103ឥឡូវ104អង្គនៅទីនេះក្រេបយកចំណេះដឹងថ្ងៃមុខថ្ងៃក្រោយមិនយូរមិនឆាប់ទេគឺថាជួយមិនត្រឹមតែជួយពុទ្ធសាសនាជួយប្រទេសជាតិអាចជួយរហូតដល់ពិភពលោកទាំងមូលឲ្យមានសន្តិភាពថែមទៀតនេះកណាមើលឃើញអញ្ចឹងហើយបានកណាខ្ញុំមានចំណាប់អារម្មណ៍យ៉ាងខ្លាំងទូបីថាលទ្ធភាពតិចតួចក្តីកណាចូលរួមជួយកែកនបងប្អូនញាតិមិត្តទាំងអស់ដើម្បីជួយកសាងសាលាបាលីនេះឲ្យចេញជារូបរាងទូបីយូរបន្តិចក្តីក៏ប៉ុន្តែត្រូវតែចេញរូបរាងឲ្យដំណើរការកុំជីទ័រ10គ្រឿងគឺថាត្រៀមសម្រាប់ដាក់សាលាបាលីទៀតហើយកណានឹងអំពាវនាវហេតុទៀតទូបីតិចក្តីចាំឲ្យទូបីកណាមិននៅខេត្តបទីមានជ័យនឹងក្តីកណាទៅនៅខេត្តណាក្តីក៏កណានៅតែមកជួយមិនថាកណាធ្វើការទេពួកកណាមិនមែនជាអ្នកនយោបាយមកជួយដើម្បីស្លឹកឆ្នោតទេពួកកណាទូបីហើយយ៉ាងណាកណានៅតែប្រញ្ញាចក្រមចឹងពុទ្ធក្នុងរដ្ឋធម្មនុញ្ញ
ព្រះញ្ញាចក្រមគឺត្រូវបានតែងតាំងអស់មួយជីវិតមិនត្រូវមានអ្នកណាបំពេញទេលើកលែងតែយើងធ្វើខុសខ្លួនយើងអាហ្នឹងដូចខាងវិទ័យសាសនាចឹងអត់មានអភ័យឯកសិទ្ធទេអត់មានអភ័យឯកសិទ្ធទេតើបើកណាអត់ធ្វើខុសទេកណានៅតែជាចក្រមព្រះញ្ញាបានប្រខែ4លានអញ្ចឹងរហូតចឹងនេះជាអ្វីដែរចឹងកណាមកជួយនេះគឺថាជាទឹកចិត្តរបស់ខ្ញុំកណាខ្ញុំសិតសាដែលចង់ឲ្យវិស័យពុទ្ធសាសនានឹងមានការរីកចម្រើនដើម្បីជួយផ្សព្វផ្សាយធัวពួកធัวបើយើងនិយាយប្រសងព្រះអង្គមានសង្ឃដីកាមាន 84,000 ពធម្មកម្មនឹងគឺថាច្រើនមែនទេដែលអាចជួយឲ្យប្រទេសមួយទាំងមូលមានសន្តិភាពបាច់ចេះច្រើនទេតើគូលក៏ល្អដែរចឹងសំខាន់ណាអញ្ចឹងគិតមើលព្រះអង្គ10ឆ្នាំទៀតរត់3ឆ្នាំ6ឆ្នាំ9ឆ្នាំ13ឆ្នាំធ្វើព្រះអង្គរៀន13ភាសាចោះបាទបញ្ញាបត្រព្រះអង្គមានចំណេះដឹងអាចធួនដំបងសម្រាប់ទៅផ្សព្វផ្សាយបន្តជួយបន្តនេះជារឿងមួយដែលសំខាន់ហើយឆ្លៀតនៅក្នុងឱកាសនេះខ្ញុំកណាខ្ញុំគ្មានអីទេគ្រាន់តែសំណូមពរប៉ុណ្ណឹងប៉ុន្តែក៏មានបច្ច័យតិចតួចដើម្បីជូនសំណាក់សិស្សពុស្ភៅលោកមុនកណាឲ្យឆ្លីតិចមកប្រហែលជាអាចមិនគ្រប់ឬក៏ខ្វះខាតយ៉ាងណាចឹងកណាសម្រាប់ព្រះអង្គសួរដឹកគុណជុំវិញថា103អង្គឥឡូវថា104អង្គកណាខ្វះបច្ច័យបន្តិចត្រៀមមកនឹង103អង្គអញ្ចឹងមួយអង្គអត់អីចាំថែតាមក្រោយក្នុងវិអង្គមិនច្រើនទេនិគុណ$5ដើម្បីអាចទិញបិញទិញសភើខ្មៅដៃតែខ្វះខាតពីលើនឹងទៀតអញ្ចឹងមួយអង្គ$5សរុបទៅ$520ដោយឡែកព្រះអង្គ2អង្គតូចតែនឹងទៅរៀននៅប្រទេសថៃហ្នឹងកណាជួយឧបត្ថម្ភច្រើនជាងតិចដោយសារទៅរៀនឆ្ងាយដាច់ស្រុកទេហើយមានការអាចមានការខ្វះខាតព្រះអង្គចាប់សជននៅឆ្ងាយមិនដឹងជួយតាមណាបើនៅនេះខ្វះខាតទេអាចមកបាននៅឆ្ងាយអាចខ្វះខាតច្រើនអញ្ចឹងខ្ញុំកណាខ្ញុំជួយមួយអង្គ$250អញ្ចឹង2អង្គ$500ទៀតអញ្ចឹងសរុប1000ជាងនេះគុណហើយលោកគ្រូខាងសាលាបាលីមានគាត់ឡើងបាញ់មិញហើយនឹងព្រះអង្គមួយអង្គទៀតទាំងអស់ពីរមួយអង្គហើយនឹងគាត់ម្នាក់ទាំងអស់ពីរនាក់អញ្ចឹងពីរម្នាក់ហើយនឹងមួយអង្គត្រឡប់សន្ទុះគាត់$50ហើយនឹងព្រះអង្គ$50ទៀតសឹង$100ទៀតសរុប1000ជាងហើយបាទនេះជាតិចទួចក៏ប៉ុន្តែដល់ពេលបោកទៅគួរសមដែរបើនិយាយពីចៃទៅម្អងតិចជាក៏តែសរុបសម្រាប់កណាម្នាក់គួរសមដែរគ្រប់កណាត្រូវជួយអបផ្សេងទៀតដែរដូច្នេះសំវរណាតែប៉ុណ្្នឹងទេអត់មានអីបន្ថែមលើនឹងទេក្រៃលោបងប្រធានទីមានអីបន្ថែមឬក៏អីយ៉ាងម៉េចខ្ញុំអត់ដឹងទេក៏ប៉ុន្តែលឺសូមគាត់បាញ់មិនបើមិនទាន់បានបន្ថែមសូមជួយធ្វើម៉េចឲ្យបានជាប់ប្របខណ្ឌកិច្ចសន្យាបានច្រើនទៅគាត់បានជួយដែរដូចខ្ញុំប្រកាសណាខ្ញុំធ្វើការនៅកន្លែងនេះតវ៉ាខ្លាំងទៅឥឡូវបានបុគ្គលិកកិច្ចសន្យាបានឡើង7អ្នកលើខ្លួនតែម្នាក់ត្រួតកិច្ចការមកប្រទេសមានតែម្នាក់
ឆ្លោះហងអីផងតវ៉ាក្នុងសន្និបាតផងឥឡូវបានណាបានបានគ្រប់បាន7អ្នកអញ្ចឹងបានជួយដែរជួយរំលែងបន្ទុករបស់កណាដែរអញ្ចឹងបើសិនបើខាងវត្តចាស់នេះជួយបានក្រៅពីកិច្ចសន្យាបើអាចចូលក្របខណ្ឌឲ្យបានពេញទៀតកាន់តែប្រសើរហើយបើសិនបើឯកសារតាកអីនៅកន្លែងណាក្រសួងណាបើខ្ញុំអាចជួយបានខ្ញុំជួយពុំមានពួកម៉ាក់មួយនៅគណៈកាឡៃឯកឧត្តមរដ្ឋមន្ត្រីក្រសួងធម្មការតែម្ដងអញ្ចឹងស្រួលលោកយើងស្រួលគ្នាធ្វើម៉េចឲ្យបានក្របខណ្ឌឬមួយក៏អីទៅបានធូរដែរមិនច្រើនទេក៏ប៉ុន្តែធូរធូរច្រើនដែរជាងអត់មានប្រាក់ខែអីតិចសោះបាទអញ្ចឹងជាចុងក្រោយនេះកណាសុំសិទ្ធិពោជ័យដល់ព្រះអង្គធម្មមានឡង្ការោសចាប់សុជុនដែលបាននឹងភិក្ខុជឿនសុជាតិដែលបានដឹកនាំកសាងវត្តស្រះកណ្ដាលហើយវត្តចាស់នេះឲ្យរីកចម្រើនមកដល់សប្ដាហ៍ថ្ងៃនេះសូមមានភិក្ខុយឺនយូរមានសុខភាពល្អនិងជួបតែពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីទិងទៀតឡើយហើយក៏សូមក្រាបថ្វាយបង្គំជូនពរដល់សមរសិទ្ធទាំង104អង្គនាថ្ងៃនេះសូមធ្វើយ៉ាងណាឲ្យទទួលបានបញ្ចប់ការសិក្សាចប់ជាស្ថាពរហើយនឹងលទ្ធផលប្រមោយដូចកណាមកជាប់សូមឲ្យជាប់ហើយបានបន្ទុកល្អទៀតបាទសូមចឹងហើយនឹងសូមសិទ្ធិពរឲ្យលោកប្រធានទីសូមជូនពរបាទលោកប្រធានទីលោកអធិការរងលោកអបាសុខរងទាំងអស់កងកម្លាំងបងប្អូនពុទ្ធបរិស័ទចំណុះជើងវត្តនេះសូមជួបតែសុខភាពល្អនិងពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីជំនឿឡើយនឹងសូមប្រកាសបើកបវិសនកាលឆ្នាំសិក្សា2016 2017ចាប់ពីពេលនេះតទៅបាទសូមថ្លែងអរគុណជាបឋមខ្ញុំបកករណាសូមក្រាបនមស្ការចំពោះគុណបីនៃបត្រីរតមានព្រះពុទ្ធព្រះធម៌ព្រះសង្ឃមួយលើនឹងសូមគោរពនមស្ការចំពោះព្រះគ្រូមហាធម្មលង្ការោច័ន្ទសិជននិងព្រះគ្រូចៅអឡូនឹងសូមគោរពហើយនឹងឯកឧត្តមបរិញ្ញាហើយនឹងប្រធានមន្ត្រីក្រសួងធម្មការខេត្តហើយនឹងភៀវកិត្តិយសទាំងអស់ហើយចូលជាចេះញ៉ៃទេខាងនេះហើយតាំងនាមខ្ញុំបកណាជួសព្រះភ័ក្រឲ្យសមណសិទ្ធិទាំងអស់ទាំង104ព្រះអង្គហើយនឹងធ្វើការបដិញ្ញាចិត្តដោយបានស្ដាប់អត្តន័យណាទាំងព្រះគ្រូទាំងព្រះរាជអញ្ញាទាំងអស់ដែលបានលើកឡើងមកគឺមានការតាកតងនិងការសិក្សាទាំងអស់សម្រាប់អនាគតសម្រាប់វាសនានៃយើងជាសមណសិទ្ធិទាំងអស់ដូច្នេះតាំងនាមខ្ញុំព្រះករណាជាតំណាងឲ្យសិស្សទាំង101ព្រះអង្គ104ព្រះអង្គនឹងតាំងព្យាយាមខិតខំរៀនសូត្រនៅធរអវិន័យចំណេះវិជ្ជាផ្សេងផ្សេងដើម្បីបន្តវេនណាដើម្បីនឹងហៅថារកស្វែងរកអនាគតឬក៏នឹងអនាគតរបស់ព្រះពុទ្ធសាសនាតទៅមុខទៀតដូច្នេះខ្ញុំព្រះករណាព្រមទាំងសិស្សទាំង101ព្រះអង្គនឹងធ្វើការ
បដញ្ញារៀនសូត្រមិនអោយពុទ្ធបរិស័ទមិនអោយញាតិញោមជាអ្នកឧបត្ថម្ភមិនអោយគ្រូដែលជាអ្នកបង្រៀនអស់កម្លាំងចិត្តគឺការខិតខំនោះទេគឺត្រូវធ្វើយ៉ាងណានឹងរៀនណានឹងរៀនมันអាចខ្ជិលបានទេគឺថាឲ្យតែមានគ្រូបង្រៀនគឺត្រូវតែរៀនដូច្នេះខ្ញុំបករណាក៏គ្មានអ្វីនឹងបាននិយាយឲ្យវិញឆ្ងាយទេក៏សូមប្រគេនប្រពោជូនព្រះគ្រូមហាធម្មលង្ការោចន្ទជនព្រះគ្រូចៅអធិការព្រះគ្រូធម្មៈព្រះគ្រូសួនសំអាតហើយនឹងជូនពរទៅដល់ព្រះរាជអាជ្ញាហើយនឹងគុពធានបន្ទីហើយនឹងពុទ្ធបរិស័ទទាំងអស់ហើយនឹងប្រកាសរណាជាសមណៈសិស្សទាំងអស់ដែលបានជួបជុំគ្នានៅក្នុងបវេសនកាលនេះឲ្យជួបប្រទះនូវពុទ្ធពោទាំងឡាយ4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីគ្លៀងលៀតឡើយសូមអនុមោទនីធោសិក្សាត្រូវចិត្តថាជាទី1ខំបោះពួយគឺប្រឹងប្រែងអត់ណាស់ណាកុំរវល់ជប់ជពាក់ធ្នាក់ស្នេហាខំសិក្សាឲ្យចេះសិនសំណេះនោះអានោះភាពកចោលមុំដែរមិនទេបាទខំសិក្សាឲ្យចេះសិនសំណេះនោះកិច្ចការទាំងឡាយតែងសម្រេចដោយការបដូផ្ដាច់ប្រឹងប្រែងពេកមិនមែនបានមកដោយការគិតតាមតែកំណត់ចង់បានទេជោគជ័យទាំងឡាយគឺកើតចេញពីការខិតខំប្រឹងប្រែងការព្យាយាមរបស់បកណ្ណាគុណម្ចាស់ទាំងឡាយហើយបច្ចុប្បន្ននេះគឺយើងបានឃើញទិដ្ឋភាពជាទូទៅហើយគុណម្ចាស់គឺក្នុងវ័យមួយដែលយើងហៅថាជាវ័យកុមារជាកុមារភាពជាវ័យដែលស្ថិតនៅក្នុងបឋមវ័យនេះគឺវ័យសិក្សាប្រឹងប្រែងខ្លះខ្លាញ់រៀនសូត្រអញ្ចឹងគុណចាស់ពីពេលនេះតទៅនោះគឺមានហៅថាទស្សនវិស័យមានចក្ខុវិស័យតទៅណាគាត់គឺប្រឹងប្រែងរៀនហើយរៀនទៀតទាំងយប់ទាំងថ្ងៃក៏កុំឈប់ឈរឲ្យសោះដើម្បីបានជួយដល់ប្រទេសជាតិមាតុភូមិរបស់យើងតាមផ្នែកណាដែលយើងអាចជួយបានហើយផ្នែកខាងវិស័យសាសនាក៏ជួយពង្រឹងផ្នែកពុទ្ធសាសនាការពង្រឹងពុទ្ធសាសនាបានរឹងប៉ឹងបានមាំទាំបានរីកចម្រើនហើយក៏ដូចជាបានរួមចំណែកកសាងអភិវឌ្ឍស្ថាបនាប្រទេសជាតិរបស់យើងដែរពីព្រោះពុទ្ធសាសនាគឺគ្រប់វត្តអារាមគ្រប់ទីកន្លែងនេះគឺជារបស់ជាតិយើងអញ្ចឹងកាលណាបើក្នុងវត្តមួយអារាមមួយរីកចម្រើនគឺមានន័យថាជាតិរបស់យើងក៏កំពុងរីកចម្រើនអញ្ចឹងគឺពឹងតោមទៅលើកណាគុណម្ចាស់សមណសិស្សគ្រប់ព្រះអង្គដែលត្រូវខិតខំប្រឹងប្រែងក្នុងឋានៈជាទំពាំងស្នងឫស្សីគឺសិតតែទំពាំងស្នងឫស្សីហើយពីពេលនេះតទៅអញ្ចឹងសូមមេត្តាប្រឹងប្រែងកំដាក់ទុរៈកំចោលការសិក្សាសោះដោយព្រះញ្ញាបានបញ្ជាក់ក្នុងអត្តន័យក្រឹមសារហើយមកទល់បច្ចុប្បន្ននេះគឺលោកកំពុងតែខិតខំប្រឹងប្រែងបន្តទៅទៀត
តាមដែលលោកអាចជួយដល់សង្គមជាតិបានចឹងគុណចាស់ក៏បានជាគតិក៏ហៅជាគតិជាផ្នត់គំនិតដើម្បីបញ្ញាស្មារតីដាស់តឿនចិត្តពីមួយថ្ងៃទៅមួយថ្ងៃប្រឹងឲ្យតាំងទៀតហើយសូមគុណចាស់គ្រប់ព្រះអង្គទទួលបានសុខភាពល្អបរិបូរដើម្បីបានប្រឹងប្រែងសិក្សារៀនសូត្រនឹងបានជួយពុទ្ធសាសនាហោហែហើយពុទ្ធបរិស័ទក៏ចេះទៅចូលរួមឧបត្ថម្ភឲ្យអញ្ជើញមកតទៀតឲ្យពុទ្ធបរិស័ទយកក្តារខៀនមកបន្ថែមអង្គលីតប្រសងរៀនទៅដាក់ក្តារខៀនយ៉ាងហោចណាស់តាមកົດខ្លះឯខ្លះហើយក្តារខៀនធំហ្នឹងក៏សម្រាប់ដាក់សាលាគុណម្ចាស់បានក្តារខៀនបន្តបន្តឲ្យពុទ្ធបរិស័ទជួយពិតជិតទីឆ្ងាយចូលរួមហើយខ្ញុំបាទក៏សូមអរគុណផងដែរចំពោះកងកម្លាំងប្រដាប់ប្រពន្ធបានកងរាជអាវុធហត្ថក៏ដូចជាកូបាលដែលបានឆ្លៀតឱកាសពេលវេលាបានបង្កលក្ខណៈក្នុងពិធីបើកបវេសនកាលបានដោយប្រព្រឹត្តទៅដោយរលូនបាទហើយក៏បានអបអរសាទរក្នុង